ជាមាតសនចរថាសម្ជួលពរមីពុស្ដាក្រសួងសុខាភិបាលរកឃើញជំងឺ Covid-19 29ករណីទៀតដែលសួតតៃជាមានរោគបំផ្លែងថ្មី Omicron ក្នុងនោះ18អ្នកជាករណីនាំចូលពីប្រទេសនិង6អ្នកផ្សេងទៀតជាករណីឆ្លងក្នុងសាគមកកត្រឹមថ្ងៃទី17ខែមករាកម្ពុជាមានអ្នកកើត Covid-19 ប្រមាណ1.2លានអ្នកក្នុងនោះអ្នកជាសះស្បើយមានចំនួន15000អ្នកនិងអ្នកស្លាប់មានចំនួន3015អ្នកក្រសួងសុខាភិបាលប្រកាសថាកកត្រឹមថ្ងៃទី16ខែមករា រដ្ឋាភិបាលបានចាក់វ៉ាក់សាំងគ្រប់ដោះជូនដល់ប្រពន្ធបានជាង3លានអ្នកនៅក្នុងចំណោមប្រពន្ធដែលត្រូវការប្រមាណ14លានអ្នកដែលរົບចាប់ពីកូម៉ាយុបពី5ឆ្នាំរហូតដល់មនុស្សពេញវ័យរីឯដោះទី3ដែលជាដោះជំរញវិញរដ្ឋាភិបាលបានចាក់ជូនប្រពន្ធបានជាង46សែនអ្នកបាទលុននឹងជាទីមត្រីនយោបាយប្រតិបត្តិថ្មីរបស់គណៈកម្មការទន្លេមេគង្គបដិញ្ញាសម្របសម្រួលបញ្ហានៅអានទន្លេមេគង្គគណៈកម្មការនេះរកឃើញថាទន្លេមេគង្គកំពុងមានរបបទឹកមិនទៀងទាត់ នឹងរីងរយៈមកធ្លាប់មានពីមុនមកលោកអានុលាក់គិតិខួនដែលទៅជួបការណែនាំជានយោបាយបទបារបស់គណៈកម្មការទន្លេមេគង្គកាលពីថ្ងៃទី17ខែមករាបញ្ជាក់ថារយៈពេល3ឆ្នាំនៃអនាគតងាររបស់លោកនេះលោកនឹងសម្រុបស្រួរប្រតិបត្តិការក្នុងចំណោមប្រទេសតាមដងទន្លេមេគង្គលើបញ្ហាប្រឈមសំខាន់សំខាន់របស់អានតលេនិងកលានុវត្តផ្សេងផ្សេងគណៈកម្មការទន្លេមេគង្គថ្មីថ្មីនេះអំពីវនីយអាមដាប្រទេសចំនួន6នៅចាប់ដងទន្លេមេគង្គជ ახებ ិធានការជាបន្តដោះស្រាយបញ្ហាទន្លេរី ការប្រែប្រួលលំហូទឹកក្នុងក្រួងស្ងួនដែលបានបន្តអមឡាយអរិយពេះ3ឆ្នាំហើយគណៈកម្មការនេះពិតណាស់ឃើញថាបញ្ហាទាំងនេះនឹងជាតពុលទៅលើជីវភាពរស់នៅរបស់ប្រពន្ធដែលពឹងផ្អែកទៅលើការនេសាទនិងរបរកសកម្មព្រមទាំងប្រព័ន្ធអេកូឡូស៊ីរបស់តំបន់មេគង្គបាទទុបបីជាអ្នកអ្នកជំនាញផ្នែកអភិបាលកិច្ចទឹកមកពឹងផ្អែកថារដ្ឋអភិបាលបណ្ដាប្រទេសតាមដងទន្លេមេគង្គអាចជាវិធីនៃការដោះស្រាយវិបត្តិទឹកទន្លេមេគង្គបានទេដោយសារអ្នកខ្វះខាតបົດដ្ឋានច្បាប់ឬមមមួយចំនួនដែលអាចឲ្យបណ្ដាប្រទេសទាំង6អាចធ្វើការជាមួយគ្នាបាន ជាទីរដ្ឋវិបានៅប្រទេសនេះតែងដាក់បន្ទុកថាវិបាទឹកទៅលើមង្គងពាក់ព័ន្ធសំខាន់ទៅលើការបំរែបំរួលកាស្ត្រធិតដែលមិនបានផ្ដោតទៅលើផលប៉ះពាល់ពីការសាងសង់តនូវ៉ារីកេសនីច្រានស្កេសកាស់លើតលៃទេនឹងការទប់ទឹកតាមទនុបធិរសាស្ត្រនៃប្រទេសភាគកលិនោះទេអ្នកចំណេញអភិបាលកេទឹកថែមតែរិកូនគណៈកម្មការតលៃមង្គងថាមិនបានផ្ដោតមូលហេតុបែបកន់ពីបញ្ហាអានតលៃមង្គងឲ្យពួកគេចង់ឃើញគណៈកម្មការតលៃមង្គងហ៊ានបង្ហាញចំហូរការស្រាវជ្រ អាស៊ានបានលននាងជាទីម न्त्री អគ្គលេខាធិការអាស៊ានបានចាប់ប្រ দাম ជួបមេដឹកនាំកម្ពុជាហើយនៅថ្ងៃទី17ខែមករានៅក្នុងនៃឋានបេពង្រឹងគិច្ចសហប្រតិបត្តិការរវាងលេខាធិការឋានអាស៊ានជាមួយក្រសួងពាណិជ្ជកម្មរបស់កម្ពុជាម न्त्री បពប្រឆាំងថាអគ្គលេខាធិការអាស៊ានទំនាក់ទំនងជាមួយរដ្ឋកម្ពុជាដើម្បីកម្ួយដល់យុទ្ធសនទិជាប្រធានបដូវនៃរបស់អាស៊ានទៅប្រាក្នុងការសម្ដែងចិត្តជាឯកតោភាគីនៅក្នុងរឿងចំនួនប្រទេសក្នុងភូមិឬមីយ៉ាន់ម៉ា បាទពិរដ្ឋនីវើសិនតុនលោកមេរិតរៀបការព័រ៉ាមីនីដំណើរទស្សនកិច្ចផ្លូវការរយៈពេល5ថ្ងៃរបស់អគ្គលេខាធិការអាស៊ានលោកលឹមចុកហ៊ុយមកកាន់កម្ពុជានៅពេលនេះធ្វើឡើងចំពេលរដ្ឋាភិបាលនៃប្រទេសសមាជិកអាស៊ានមួយចំនួនកំពុងបង្ហាញពីការមិនពេញចិត្តពីរបៀបធ្វើការខុសគេតែឯងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងការទៅជួបមេដឹកនាំរបស់ប្រទេសនៅភូមិន្នុងការបង្ហាញឆន្ទៈចង់ឲ្យប្រទេសមួយចំនួនទៀតទទួលស្គាល់របបដឹកនាំតាមលោក ប្រធានគណៈប្រតិភូសម្គមជ្រូជិតប្រចាំប្រទេសម៉ាឡេស៊ីលោកអាម៉ាត់ចាម៉ាល់យល់ថាអគ្គលេខាធិការអាស៊ានទំនងជាអាចនឹងប្រាប់ទៅលោកហ៊ុនសែនកុំឲ្យដាល់ខុសគំឡងអាស៊ានតទៅទៀតព្រោះថាអាស៊ាននឹងមិនអាចទៅទូយោគ மே ដងនំរបបសឹកភូមិជាដាច់ខាតមន្ត្រីបពបញ្ញានោះនេះចម្រុញទៅលោកហ៊ុនសែនបញ្ឈប់ការធ្វើសកម្មភាពជ្រុំចរិតរបបសឹកនិងឈប់បញ្ចូលបញ្ចូលឲ្យអន្តរជាតិទៅទួស្គាត់របបសឹកយោធាភូមិតាមខ្លួនលោក វត្តមានរបស់អគ្គលេខាធិការអាស៊ានពេលនេះនឹងមិនធ្វើឲ្យរបបប្រងប្រំពេញឬក៏នៅយុគរដ្ឋមន្ត្រីហ៊ុនសែនជួយជ្រុំជ្រែងរបបសឹកភូមិឲ្យទទួលបានភាពស្មើមុខស្មើមាត់ក្នុងអាស៊ានបានទេព្រោះរបបទាំងពីរនេះគឺជារបបតែមួយរបបផ្តាច់ការហើយនឹងរំលោភសិទ្ធិមនុស្សមិនធ្វើតាមគោលការណ៍លទ្ធិបជាធិបតេយ្យ ការលើកឡើងនេះនៅក្នុងពេលដែលអាកែកលិកាទីការអាស៊ានលោកលឹមចុកគួយបានចាប់បានបំពេញតួនាទីជាអ្នកលូកការនៅកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19ខែមករាដែលផ្ដើមពីជំនួបជាមួយរដ្ឋមន្ត្រីការបរទេសនិងជាប្រិសិតពិសេសរបស់ប្រធានអាស៊ានបដូវិនគឺលោកប្រាក់សុខុនហើយបន្តមកលោកបន្តជួបជាមួយលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅឯវិមានសន្តិភាពលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកថា លោកបានប្រាប់ទៅអគ្គលេខាធិការអាស៊ានពីមូលបំណងរបស់លោកក្នុងការទៅជួបមេដឹកនាំយោធានៃរបបសឹកភូមិថាដើម្បីសម្រពសម្រួលឱ្យមានបទឈប់បាញ់ការបញ្ឈប់អំពើហិង្សាការផ្តល់ជំនួយដល់ប្រជាជនភូមិក្នុងការបោសច្រោតទ្វារចោចចាររោគដំណนาะស្រ ாய் ជាពិសេសសម្រាប់ប្រទេសពិសេសអាស៊ាន ក្រៅពីនេះលោកក៏បានលើកយកបញ្ហាវិបត្តជាមួយឆ្លង COVID-19 ការចង់ឲ្យពនលឿនកិច្ចចរចានៅក្នុងចំនួនស្មត់ចិនខាងត្បូងនឹងការជំរុញឲ្យអាស៊ានបញ្ចូលប្រទេសទីម័រខាងកើតឲ្យខ្លាចជាសមាជិកអាស៊ានឲ្យបានលឿនលោកហ៊ុនសែនមិនបានសរសេរបញ្ជាក់ថាអគ្គលេខាធិការអាស៊ានលោកលឹមចកហ៊ុយឆ្លើយតបវិញបែបណាទេជំវិញករណីវិបត្តនៅមីយ៉ាន់ម៉ានេះ ប៉ុន្តែរដ្ឋមន្ត្រីប្រតិភូអមនយោបាយរដ្ឋមន្ត្រីលោកកាយកំហួនអាងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្រៅចំណុចនោះថាអគ្គលេខាធិការអាស៊ាននឹងគាំទ្រគណិតយន្តការត្រួតការដែលមានអតីតប្រធានអាស៊ានប្រធានអាស៊ានបច្ចុប្បន្ននិងអនាគតប្រធានអាស៊ានដោយបន្តតាមអគ្គលេខាធិការអាស៊ានធ្វើការជាមួយគ្នាដើម្បីតាមដានការអនុវត្តបទឈប់បាញ់នៅមីយ៉ាន់ម៉ា វិស័យអ៊ីស្រាអែលមិនអាចសុំការបញ្ជាបន្តពីអ្នកណែនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគួងនិងអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានឡើយទេនៅថ្ងៃទី17ខែមករាជុំវិញករណីនេះដែរនាយកប្រតិបត្តិអង្គការអភិវឌ្ឍភ្នត់កំណើតលោកសេចសុជាតយល់ថាដំណើរទស្សនកិច្ច5ថ្ងៃរបស់អគ្គលេខាធិការអាស៊ានមកកម្ពុជានៅពេលនេះ គឺដើម្បីសម្របសម្រួលកិច្ចប្រជុំនានាដែលអាស៊ាននឹងត្រូវប្រជុំជាបន្តបន្តព្រោះថាអគ្គលេខាធិការអាស៊ាននឹងមិនមានអធិបុលខ្លាំងដូចសមាជិកនោះទេតែយ៉ាងណាលោកប្រធានបរំថាប្រទេសសមាជិកអាស៊ានមួយចំនួនអាចនឹងបន្តធ្វើពាក្យហិកាកិច្ចប្រជុំអាស៊ានផ្សេងផ្សេងទៀតក្នុងករណីដែលស្ថានភាពនៅតែបន្តភាពចម្រូងចម្រាសបែបនេះ បើសិនជានៅតែមានបញ្ហាចឹងខ្ញុំនៅតែគិតថាវាមិនអាចទៅរួចដែរពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងនាមជាប្រធានអាស៊ានបដូវវេនមិនអាចបដិប្រះអធិបតេយ្យក្នុងនាមជាប្រធានអាស៊ានបដូវវេនឲ្យដាច់ខាតទៅតែឲ្យមីយ៉ាន់ម៉ាចូលរួមនោះទេបើមិនជាគ្មានការអីភាពពីអាស៊ាន8ស្គីទៀតនោះបាទនៅរយៈពេលប្រហែលថ្ងៃចុងក្រោយនេះក្រុមប្រទេស5របស់អាស៊ានបានបង្រ្កានជំហរជំទាស់ទៅនឹងការសម្ راج ជាឯកតោភាគីរបស់លោកហ៊ុនសែនរឿងដែលលោកទៅជួបមេដឹកនាំរបបផ្កដឹកនៅមីយ៉ាន់ម៉ាកាពីដើមខែមករា រដ្ឋមន្ត្រីការបរទេសហ្វីលីពីនលោក Teodoro Locsin ចូលថាការចូលរួមរបស់ប្រទេសសមាជិកអាស៊ាននៅក្នុងកិច្ចចរចាបាត់ឈប់បាញ់នៅមីយ៉ាន់ម៉ាមិនគួរធ្វើត្រឹមតែជាមួយអង្គការប្រដាប់អាវុធជន់ចិត្តភៀតតិចនៅภูมิមានោះទេក៏ប៉ុន្តែត្រូវមានវត្តមានភៀគីខាងគណៈបករបស់លោកស្រីអ៊ុងសាំងស៊ូជី ចំណែករដ្ឋមន្ត្រីកាបរតេម៉ាឡេស៊ីវិញលោកសៃហ្វូឌីនអាប់ឌុលឡានិយាយថារដ្ឋមន្ត្រីកាបរតេអាស៊ានខ្លះមិនយល់ស្របទៅនឹងដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅទៅទူးស្គាល់មេដឹងនាំរបបព្រឹកភូមិម៉ាឡាយរីឯនយោបាយរដ្ឋមន្ត្រីសង្ហបរីលោកលីសុនឡុងលោកបានប្រាប់តើលោកហ៊ុនសែនថា ទូនេទីប្រធានអាស៊ានចាំបាច់ត្រូវតែប្រឆាំងទៅត égaux ជាមួយក្រុមភៀគីពែពន់ទាំងអស់ទាំងពួកយោធានិងខាងគណៈបសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់អ្នកស្រីអងសាំងស៊ូជីលោកបានចង្ហរថាសង្ហបរីមិនចង់ឲ្យមេដឹកនាំរបបសឹកយោធាភូមិាចូលរួមនៅក្នុងកិច្ចប្រជុំអាស៊ានឡើយលុះត្រាណាទោះតែមានការវិវត្តសំខាន់នៅក្នុងការអនុវត្តគោលការណ៍ឯកភាព5ចំណុច ដោយគ្នានេះដែរសម្រាប់អ៊ីនដូនេស៊ីវិញប្រធាននាយកប្រតិបត្តិអ៊ីនដូនេស៊ីលោកជូកូវីដោដូធ្លាប់បញ្ជាក់ប្រាប់លោកហ៊ុនសែនថាប្រសិនបើលក្ខខណ្ឌទាំង5ចំណុចនោះមិនត្រូវបានរបបសឹកអនុវត្តនោះទេនោះដំណើររបស់ប្រទេសមីយ៉ាន់ម៉ាដែលអាចចូលរួមនៅក្នុងកិច្ចប្រជុំអាស៊ានបានត្រូវតែមិនមែនជាអ្នកនយោបាយខ្ញុំបានមេរិតវិសុយាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington បានព័ត៌មានធ្ងន់នឹងរឿងអាស៊ីនេះដែរ កម្ពុជាបានរៀបចំកិច្ចសន្និសីទសកលរបស់អាស៊ានស្ដីពីការងើបឡើងវិញក្រោយវិបត្តិ COVID-19 កិច្ចសន្និសីទសកលនេះនឹងផ្ដោតលទ្ធផលប្រតិបត្តិស្ដីពីការងើបឡើងវិញនៃសេដ្ឋកិច្ចទូទាំងតាលីនឹងក្រោយវិបត្តិ COVID-19 ដោយមានការចូលរួមពីដៃគូអន្តរជាតិសំខាន់សំខាន់ដៃគូអន្តរជាតិទាំងនេះមានដូចជាធនាគារពិភពលោកអង្គការមហន្តីយ៍រូបិយវត្ថុអន្តរជាតិធនាគារអភិវឌ្ឍន៍អាស៊ីអង្គការប្រតិកម្មពិភពលោកនិងអង្គការសុខភាពពិភពលោកជាដើមគ umn ិបព្រួយផ្ដាំរៀបចំកិច្ចសន រុបយ៉ាក ැල ិកាតិកាសៀនលោកលឹមចុកហ៊ុយនឹងរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី17ខែមករាស្របពេលដែលក ැල ិកាតិកាសៀននេះកំពុងបំពេញទស្សនកិច្ចផ្លូវការរយៈពេល5ថ្ងៃនៅកម្ពុជាទីភ្នាក់ងារសារព័ត៌មានកម្ពុជារបស់រដ្ឋាភិបាលរាយការណ៍ថាលោកលឹមចុកហ៊ុយបានគ្រប់គ្រងគํานិប្បញ្ឫបដាររបស់កម្ពុជានឹងក្នុងការរៀបចំអាមេរិកសន្តិនិកអសកលនេះនឹងក្នុងពេលដែលកម្ពុជាធ្វើជាប្រធានបដូវអាស៊ានលើកទី3នឹងក្នុងឆ្នាំ2022នេះលោកថាកិច្ចសន្តិនិកអស៊ាននេះ នឹងផ្លាស់ជិច្ចប្រជុំច្បងមួយរបស់អាស៊ានក្រៅពីគេប្រជុំកពុអាស៊ាននិងគេប្រជុំពាក់ព័ន្ធដទៃទៀតគិតត្រឹមល្ងាចថ្ងៃទី7ខែមករាឯកលេខាធិការអាស៊ានលោកលឹមចុកហ៊ុយនឹងមិនតន់ជិនសេចក្តីថ្លែងការណ៍ផ្លូវការណាមួយពាក់ព័ន្ធនឹងលទ្ធផលនៃចំនួនរបស់ឡងជាមួយនឹងរដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីការបរទេសលោកប្រាក់សុខុនល័យទេខណៈលោកកំពុងបំពេញទស្សនកិច្ចនៅកម្ពុជារហូតដល់ថ្ងៃទី19ខែមករាក្រសួងការប្រទេសកម្ពុជាឲ្យដឹងថាឯកលេខាធិការអាស៊ានលោកលឹម គណៈជើងចូលរំកិច្ចប្រជុំរដ្ឋមន្ត្រីតេស្តជោអាស៊ានដែលបានប្រព្រឹត្តទៅនៅក្រុងបេសកនេះនៅថ្ងៃទី19ខែមករាក្រៅពីនេះលោកលំជុកហួយក៏ក្រុងជួបជាមួយរដ្ឋមន្ត្រីកាពីជាតិលោកទ ிய បាញ់និងរដ្ឋមន្ត្រីចំពោះមួយចំនួនទៀតនៃរដ្ឋាភិបាលកម្ពុជាបានលោកអ្នកនាងជាទីមន្ត្រី នៅពេល5ខែទៀតយើងជុំមកដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលប្រព្រឹត្តទៅនៅតាមខេត្តមន្តាក្រុមនេះបរិយាកាសនៃមុនការបោះឆ្នោតនេះគឺការត្អូអាបហើយដោយសារមេការរដ្ឋបတ်សេរីភាពសំដែងមតិការគម្រងគំហែងរបស់គណៈបញ្ញត្តិយោបាយដែលជាដៃគូប្រកួតប្រជែងនឹងការផ្លាស់ប្ដូរបែបបត់មួយចំនួនរបស់កោចបនេះគឺជាបញ្ហាការឡើងថ្មីថ្មីបន្តទៀតលើបញ្ហាដែលមានស្រាប់ដែលមិនទាន់កែប្រែបានបន្សានទៅឡើយដែលរួមមានសិទ្ធិនយោបាយជ្រះចោះការបន្តចាប់នៃនយោបាយបព ការកត់ទំមានឯកឧត្តមគណៈបកប្រជាឆាំងនូវ ಮಂತ್ರಿ សំខាន់សំខាន់ជាច្រើនទៀតចំដៃកោចបោទីតសា উদ ក៏នៅតែមានសមាសភាពមកពីគណៈបកកណ្ដាណំណៃដដែលតែគណៈបកនយោបាយគួរបន្តជួមការបាឆណោនដែលមើលឃើញថាមិនត្រឹមត្រូវយុទ្ធធរនិងមិនសេរីតាមពីដើមទីនេះដែរទេបានឯក្នុងនេតិវិទ្យាអ្នកស្តាវិទ្យូអាស៊ីសេរីនឹងជជែកអំពីបញ្ហានេះនៅយុបថ្ងៃអังกฤษទី18ខែមករានេះលោកលនៀងអៃស៊ូវេខ្មែររបស់យើងឬក៏បញ្ជាមកទេយបលដោយដាក់លេ នៅក្នុងខ្ទង់ខមមិនរបស់ Facebook ឬក៏ YouTube វីដេអូអាស៊ីសេរីដែលកំពុងផ្សាយផ្ទាល់នៅពេលនេះក្រុមការងារវីដេអូអាស៊ីសេរីនឹងហើតលូតនៅនេះវិញបាទសូមអរគុណអាស៊ីសេរីបាក់មានធ្វើការតបឆ្លើយរបស់ក្រុមកម្មគណៈ Nagawal នៅវិញកម្មគណៈ Nagawal ប្រមាណ25ឆ្នាំបាននុកគ្នាដាក់ញាត់នៅស្ថានទុតមួយចំនួននៅក្នុងយុទ្ធសាស្ត្រព្រំពេញដើម្បីស្នើសុំឲ្យជួបអន្តរាគមន៍តរដ្ឋាភិបាលដោះលែងតំណាងសាជី8ឆ្នាំឲ្យមានសេរីភាពឡើងវិញហើយពលឿនការដោះស្រ័យបញ្ចប់វិវិកការងារជាមួយក្រុមហ៊ុនបានឆាប់ ទំនាក់ទំនងគ្នានេះក្រមអង្គការសង្គមសិវិលក៏កំពុងធ្វើយន្តនីការតាមបណ្ដាញសង្គម Facebook ទាមទារអាជ្ញាធរដល់លោកអ្នកទៅនោះដោយគ្មានលក្ខខណ្ឌផងដែរបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍មួយផ្សេងទៀតរបស់លោកមេរិតអភិរិយនេះស្ថានទូតដែរក្រមកម្មកោណាកាវលបានណូមគ្នាដាក់ញ៉ាំនៅថ្ងៃទី17ខែមករារួមមានស្ថានទូតបារាំងអាឡម៉ង់កាណាដាអង់គ្លេសសហប្រិយនិងសហភាពអរ៉ុបហើយពួកគេនឹងបន្តដាក់ញ៉ាំនៅតាមស្ថានទូតចំនួន8ទៀតនៅថ្ងៃបន្ទាប់ ចំណាយអាញាធរมันបានរៀបរៀងដល់ក្រុមដំណាងកម្មគណៈ Nagavel នៅក្នុងពេលដាក់ញ៉ាត់នៅតាមບັນដាស្ថានទូតទាំងនោះដូចសាធិពូកេធ្វើដំណើរដោយម៉ូតូក្នុងរមាក់កង3ក្នុងលិខិតសុំកិច្ចអន្តរកម្មពីບັນដាស្ថានទូតបរទេសទាំងនោះកម្មគណៈ Nagavel បានលើកឡើងអំពីការធ្វើកោតកម្មដោយសន្តិវិធីរយៈពេលមួយខែមកនេះគឺដើម្បីเตรียมទីឲ្យក្រុមហ៊ុនទទួលយកបុគ្គលិកជាង300នាក់ចូលធ្វើការ lang វិញក៏ប៉ុន្តែខាងភាគីក្រុមហ៊ុនមិនយល់ព្រម ហើយក្រសួងការងារមិនអាចដោះស្រាយបានដែលបានអូបន្លាយរឿងនេះរហូតដល់អាជ្ញាធរចាប់ដំណ្នារបស់ពួកគាត់ចំនួន8នាក់ដាក់ពន្ធនាគារយ៉ាងអយុត្តិធម៌ដោយចោទថាញុះញង់ឲ្យកម្មកកធ្វើបាតកម្មដោយខុសច្បាប់ពួកគេស្នើឲ្យបੰដាស្ថានទូតបរទេសប្រចាំនៅកម្ពុជាទាំងនោះលើកយកករណីចាប់ខ្លួនតំណាងសហជីព8នាក់របស់ពួកគេប្រាប់ទៅរដ្ឋភិបាលនិងស្នើឲ្យដោះលែងអ្នកទាំងនោះដោយគ្មានលក្ខខណ្ឌ បន្ទានពីនេះពួកគេក៏បានស្នើឲ្យស្ថានទូតបន្តតាមដានសកម្មភាពធ្វើកោតកម្មរបស់ពួកគេដែលមានវត្តមានមន្ត្រីរបស់ខ្លួនចូលរួមក្លំមឺនៅទីតាំងនោះហើយប្រាប់ឲ្យរដ្ឋាភិបាលកម្ពុជាត្រូវធានាលើកំពួរសិទ្ធិមនុស្សសិទ្ធិកាងារនិងគោរពអនុសញ្ញាស្នូនៅអង្គការអន្តរជាតិខាងការងារឬហៅកាត់ថា ILO ស្ដីពីសេរីភាពខាងសមាគមនិងសិទ្ធិប្រមូលផ្ដុំ។ គណៈកម្មកាផ្នែកបេឡាមនៈដែលមានឈ្មោះកាត់ចេញពីក្រុមហ៊ុន Nagavel គឺកញ្ញាអុកសុភៈមូរីកាប្រាវិជូអាស៊ីសេរីនៅថ្ងៃទី17ខែមករាថាមន្ត្រីស្ថានទូតនៃបណ្ដាប្រទេសទាំងនោះបានចេញមកទទួលញាតពីក្រុមគណៈកម្មកាដោយឡែកតំណាងសហភាពអឺរ៉ុបវិញបានអញ្ជើញពួកគាត់ឲ្យទៅជួបពិភាក្សានិងសាកសួរអំពីបំណងនៃការដាក់ញាតអមដោយស្នាមមេដៃរបស់គណៈកម្មកាចិត្ត1000ឆ្នាំនេះ កញ្ញារំពឹងថានៅមានកិច្ចអន្តរកម្មពីបណ្ដាស្ថានទូតបរទេសទាំងនេះទៅរដ្ឋអភិបាលកម្ពុជានៅពេលឆាប់ៗខាងមុខនេះដើម្បីឲ្យមានការដោះលែងតំណាងសហជីពទាំង8អ្នកមកវិញហើយឲ្យឲ្យក្រុមហ៊ុនគ្រប់សិទ្ធិការងារសិទ្ធិអង្គការវិជាជីវៈសិទ្ធិសហជីពនៅកាន់ឡែងធ្វើការឡើងវិញ ថាពួកគាត់នឹងគមត្រនឹងជួយពន្លឿនឯការដោះលែងថ្នាក់ដឹកនាំរបស់ពួកយើងពីព្រោះតែប្រជាជនរបស់យើងហ្នឹងគាត់អត់មានបានសុខត្រឹកខុសបាត់លម្អើសអីណាមួយទេគឺខាងកែលាបព័រមកខាងពួកខ្ញុំទាំងត្រង់ជាក់ស្ដែងចង់ពិចារណាខ្លួនថ្នាក់ដឹកនាំរបស់ពួកខ្ញុំមកដល់ពេលនេះហើយក៏ពួកខ្ញុំជាក្រុមគឧតកោនៅតែបន្តការធ្វើគឧតកោមិនដែរអញ្ចឹងហ្នឹងមានយីកាយញញឹមរបស់ពួកគាត់ទេដែលក្រុមលាបព័រមកចំនួនចោទថាពួកគាត់គឺជាអ្នកញញឹមហ្នឹងគឺវាមិនមែនទេគឺកាត់ឡើងចេញពីការ បាទបងខ្ញុំគោរពគ្នាសម្រាប់ឆាធ្វើកតកម្មក្រុមកម្មកំណាកាវលនឹងបានតរដាក់ញ៉ាំនៅតាមស្ថានទូតបតីចំនួន8ផ្សេងទៀតនៅថ្ងៃទី18ខែមករាក្នុងនោះមានស្ថានទូតសហរដ្ឋអាមេរិកអូស្ត្រាលីសាធារណរដ្ឋឆែកសាធារណរដ្ឋកូរ៉េឥណ្ឌាជប៉ុនម៉ាឡេស៊ីនិងឥណ្ឌូនេស៊ី ក្រមមធុលពេលនេះថ្នាក់ដឹកនាំនិងសមាជិកសហជីពនៃកម្មករ Nagavel ចំនួន8នាក់កំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរអររយៈពេល18ថ្ងៃហើយក្រោយពីតលាការក្រុងភ្នំពេញបានចោទប្រកាន់ពួកគេពីបទញុះញង់បង្កឱ្យមានភាពវឹកវរក្នុងស្រុកដល់សន្តិសុខសង្គម នយោជករងទទួលបន្ទុកផ្នែកឆ្លងមឺសិទ្ធិមនុស្សនៃអង្គការ Liga do ลูกออมសម្อาดមានប្រសាសន៍ថាការចាប់ឃុំខ្លួនតំណាងបុគ្គលិកនិងសមាជិកសហជីពចំនួន8នាក់ដាក់ពន្ធនាគារកាពីពេលកន្លងមកនេះគឺជារឿងមិនសមហេតុផលតាមផ្លូវច្បាប់នោះទេព្រោះលោកថានេះគឺជាវិវាទការងាររួមរវាងកម្មករនិងថៅកែក្រុមហ៊ុនហើយថាការធ្វើកោតក្រាមដោយសន្តិវិធីនេះគឺជាការប្រាស់សិទ្ធិធៀបទារោគដំណោះស្រាយស្របតាមច្បាប់ លោកអំសម្អាតពន្យល់ថាអញ្ញាធមមានកាតព្វកិច្ចស្រោបស្រួរដល់ស្រាវជ្រាវកងនេះផ្អែកតាមច្បាប់ជេជាងដាក់សម្ពីតតាមផ្លូវតឡាការទៅភៀកគីម្ខាងទៀតឲ្យយល់ព្រមទៅទូយយកសំណងដើម្បីបញ្ចប់បញ្ហាដែលនោះលោកថាគឺជារឿងមិនត្រឹមត្រូវនឹងមិនអាចទៅទូយបាននោះទេមើលទៅគឺគាត់ធ្វើទៅតាមច្បាប់អស់ទៅហើយមានការជួនដំណឹងការអីទាំងអស់ប៉ុន្តែពួកគាត់ត្រូវខ្លាយខ្លួនទៅជាការចាត់ប៉ក័នរឿងការធ្វើបាតកម្ម ហើយខោច្បាប់អីទៅវិញអាហ្នឹងអង្គការសង្គមស៊ីវិលមើលឃើញថាវាសិកាពំពីនទៅលើសិទ្ធិរបស់ពលរដ្ឋហើយហេតុផលក្នុងការចាប់នឹងការខំឃ្លួននេះវាជាការកម្រៀមកំហែងបំផិតបំភ័យហើយនឹងបន្តិចបន្តាក់បំផាក់ស្មារតីកម្អោយធ្វើកតកម្មបន្តទៀតតបំណោះបាទ វិຊាសអ៊ីស្រៃមិនអាចសុំការឆ្លើយបំភ្លឺជុំវីរឿងនេះពីអ្នកណនពាករដ្ឋថាភិបាលលោកផៃសិផាននិងអ្នកណនពាកគឹមកាងាលោកហេងសួរបានណលឲ្យទេនៅថ្ងៃទី17ខែមករាដែលហៅទូរិស័ពចូលច្រានដងតែពុំមានអ្នកទទួលក្រុមកម្មគណៈណាហ្កាវលប្រកាន់ចំហរធ្វើកតកម្មរហូតតើមានការដោះលែងតំណែងរបស់ពួកគេ8អ្នកត្រឡប់មកវិញហើយក្រុមហ៊ុនត្រូវទៅទទួលយកកម្មគរជាង300អ្នកចូលធ្វើការវិញ ជំន نائ មន្ត្រីក្រសួងការងារបន្តចាក់សាអំពាវនាវតាមឧបករណ៍បំពងសំឡេងឲ្យគណៈកម្មការដៃកំពុងធ្វើកោតកម្មទាំងអស់ទៅពិនិត្យផ្ទៀងផ្ទាត់ប្រាក់សំណងបញ្ចប់កិច្ចសន្យាការងារនៅឯក្រសួងការងារឡំវិញក៏ប៉ុន្តែគណៈកម្មការបដិសេធមិនទទួលយកនៅទីបើមិនប្រមដោះលែងតំណែងពួកគេជាមួយនោះទេ អ <cin> ង <and true> ្គ <sympathis> ការសង្គមស៊ីវិលដែលខ្លាំមើលវិវាទការងារនេះលើកឡើងថាអញ្ញាធិរត្រូវតែដោះលែងដំណាងសមាជិក8នាក់អលមានស្រីភិបមកវិញហើយກະຊួងការងារត្រូវតែបន្តដោះស្រាយវិវាទនេះដោយឈលលើគោលការណ៍ច្បាប់និងភាពស្មោះត្រង់ទៅវិវាទការងាររវាងកម្មករនិយោជិតជាមួយក្រុមហ៊ុន Nagawal អាចបញ្ចប់ទៅបានខ្ញុំបាទមិរិត Visualy ស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington បានលូននាងជាទីមេត្រី យុវជនខ្មែរថវរៈ3នាក់រួមគ្នាធ្វើពិធីកោសកលលិ៍នៅថ្ងៃទី18ខែមករានេះដើម្បីចូលរួមទិវាអញ្ញាធម៌ដោះលែងដំណាងសច្ចិមនៅក្រមហ៊ុនបលបៃណាហ្កាវើលចំនួន8នាក់ដែលកំពុងជាប់ឃុំអមមានសារីភិលឡងវិញក្នុងចំណោមអ្នកទាំង3នេះមានយុវជន2នាក់ទើបត្រូវដោះលែងពីពន្ធនាគារកាលពីពេលថ្មីៗនេះមានកញ្ញាអេម៉ាល័យហៅសុមេតាលោកហ៊ុនវណ្ណៈនិងលោកស្វ័យសំណាងពួកគេក្រុងធ្វើពិធីកោសកលនេះនៅព្រះអង្គចេចព្រះអង្គចោមក្នុងខេត្តសិមរាប បាទសូមអញ្ជើញលោកនារีស្ដាប់បទសម្ភាសរវាងអ្នកស្រីសុចជីវីជាមួយកញ្ញាអេម៉ាល័យហៅសុមេតាពីការចូលរួមតសុមតិទៀមទាត់ដល់លោកសហជីពនៅនាការវលដោយជ្រើសរើសវិធីកោសក់ខ្លួនឯងដូចតទៅហើយអរវិបានជាជ្រើសរើសវិធីកោសក់ខ្លួនឯងដើម្បីចូលរួមធ្វើការតសុមតិឲ្យមានការដោះលែងសហជីពនៅនាការវលនេះចាអឺក៏បំណងខ្ញុំធ្វើកម្មវិធីនេះគឺចង់ឲ្យ អឺបជាប្រព័ន្ធនឹងមកចាប់អារម្មណ៍នៅក្រុមបុគ្គលិកនឹង Naga World ដែលគាត់ធ្វើការតព្វាទីមទីអឺឲ្យមានការដោះលែងក្រុមតំណាងសាជីពរបស់គាត់8រូបហ្នឹងហើយជាពិសេសកញ្ញាស៊ីផលដែលនៅជាប់នៅក្នុងគុនតនីគីហើយខ្ញុំធ្វើអឺជានៅជាប់គុនតនីគីដែរខ្ញុំដឹងពីទុកលំបាកការរូននៅវេទនីនៅក្នុងគុនតនីគីវាមានកម្រិតណា ចាសអញ្ចឹងទៅក៏ជំរុញឲ្យខ្ញុំនឹងត្រូវតែលះបង់កោសនោះដើម្បីបង្ហាញថាខ្ញុំមានការសក្តិសដាយដែលក្រុមអញ្ញាធមបានចាប់សកមជនសហជីពដែលតស៊ូមតិដើម្បីប្រជាពលរដ្ឋដើម្បីកម្មកពួកគាត់ក្រំតែទៀមទារោគដំណងស្រ័យដើម្បីឲ្យមានការកាយប្រៃនៅក្នុងក្រុមហ៊ុនណារាវសោះក៏ត្រូវបានចាប់ អឺតំណាងសហជីពផ្សេងៗចឹងទៅហើយមួយទៀតខ្ញុំក៏ចង់ធ្វើវិធីនេះដើម្បីអឺរំលឹកឲ្យបងសួរទៅដល់បបាក់បាររនិងអឺឲ្យជឿគុំក្រងតាមថៃរដ្ឋាក្រមសហជីពទាំង8រូបនឹងឲ្យគោចង់ដាក់សតិស្មារតីប្រជាប្រដ្ឋឲ្យចាត់ដណ្ំសាមគ្គីចាត់ដណ្ំស្រឡាញ់គ្នាចាត់ដណ្ំជួយគ្នាការពារគ្នានៅពេលនេះដែរ អាមេតាបានបញ្ជាក់ថាខ្លួនមានប័ណ្ណពិសោធន៍ជាប់ពន្ធធនាគាររយៈពេលយូរក្រៅដែននៅមុនពេលដែរមានការដោះលែងឲ្យនៅក្រៅឃុំហើយស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការតើមិនបារម្ភទេចំពោះការដែលហ៊ានចេញមុខមកបដិស៊ុមតិជួយទៅដល់ក្រុមកម្មការនៅឯកាស៊ីណូ Nagawer នោះថាអាចនឹងមានជាប់ពាក់ព័ន្ធធ្វើខុសទៅនឹងអ្វីដែលជាបម្រាមរបស់តុលាការ អត់ដែរទេហើយអាចថានឹងមានការជប់ពពក់ឬអាចនឹងមានការចាត់វិធានការអីពីតុលាការឡើងវិញនោះចាចាបងមើលបើបងខ្ញុំនិយាយតាមត្រង់គឺអត់មានការប្រួយបារំពីខ្លួនឯងទេតែខ្ញុំគ្រាន់តែមានការប្រួយបារំទៅខាងក្រុងគ្រូសាមួយភៀកធំចាព្រោះកឡងនៅពេលគ្នាខ្ញុំគាត់ជួយការលំបាកច្រើនដែរហើយវាការអឺ គំរាមនៅស5ខែទៀតពីខាងតឡាការគឺខ្ញុំអាចមានការខុសខ្លះទេពួកអីខ្ញុំធ្វើនេះទៅតាមសិទ្ធិនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងប្រជាពលរដ្ឋមានសិទ្ធិគ្រប់គ្រាន់ក្នុងការតស៊ូមតិរាល់បัญហាសង្គមដែលបានកើតឡើងចាតែអញ្ចឹងខ្ញុំធ្វើអ្វីទៅតាមឲ្យច្បាប់ដែលចែងហើយយើងមានសិទ្ធិគ្រប់គ្រាន់ក្នុងការសំដីមតិបើសិនជាមានបកគលមួយដែលគាត់ក compung តែរំលងច្បាប់គាត់បំពានមកលើយើង ហើយយើងមិនបង្ហាញអាអាការពំពេញនៅលើជើងទៅប្រាប់គេគេអត់ដឹងថាយើងកំពុងតើកាត់អីទីសង្គមយើងបច្ចុប្បន្នគឺគឺអញ្ចឹងសមោណាអ្នកដែលរំលោភពំពេញជាវិស័យហ្នឹងគឺអ្នកដែលមានคโนងធំមានលុយមានអំណាចធំអញ្ចឹងចាំបិជាមិនຕົមទៀតថាបើមិនជីធ្វើយុធនីការនេះបើមិនជីធ្វើឲ្យហើយក្រុមអញ្ញាធរឬក៏ខាងតលាការគាត់កោះហៅឬក៏ ជាចាក់ជើងម្ដងទៀតក៏ខ្ញុំអត់មានការភ័យខ្លាចដែរព្រោះអីបើយើងមិនលះបង់អភិភិមក្តីសុខតខ្លួនរបស់យើងទេយើងមិនបានអាអសិទ្ធសេរីភាពមកវិញទេអ្វីក៏ដែរយើងត្រូវតែលះបង់ទើបអាចបានមកវិញអញ្ចឹងចិត្តយុវតីផងជាធម្មតាគឺស្ឡាញ់សក់ចាស្ឡាញ់សក់វិញចាប៉ុន្តែមេត្តាជ្រើសរើសយកនឹងកោសក់ដើម្បីចូលរួមទីមទីឲ្យមានការដោះលែងតំណាង អសាជីវិននៅឯក្រុមហ៊ុនកាស៊ីណូណាហ្កាវើតើមេតាគិតថាចង់បានឲ្យមានការចូលរួមឬក៏មានការយកចាប់ទុកដាក់អីយ៉ាងមិនខ្លះនៅក្នុងរឿងនេះចា៎ចា៎បងខ្ញុំធ្វើនេះគឺចង់ដាក់ស្មារតីទី1ចង់ដាក់ស្មារតីវិជ្ជាគរដ្ឋក្រមឯនៅទូទាំងប្រទេសទូទាំងពិភពលោកទី2ចង់ដាក់ស្មារតីទៅខាងបណ្ដាញអង្គការជាតិអន្តរជាតិឲ្យគាត់ជួយអន្តរាគមន៍កាន់តែខ្លាំងអឺហើយទី3 ចង់សង្កត់ទៅលើខាងរដ្ឋបាលឲ្យគាត់បញ្ឈប់រកការរិទ្ធិប័តបំពេញលឺសិទ្ធិសេរីភាពវិជ្ជាប្រវត្តិគាត់ត្រូវតែបើកលំហសិទ្ធិសេរីភាពឡើងវិញឈប់គៀបសង្កត់ឈប់ចាប់ចងគម្រាមកំហែងគ្រប់ច្រកផ្លូវអានេះជាឱកាសជាបទធមដែលពួកខ្ញុំធ្វើយុទ្ធនាការនេះហើយចង់បង្ហាញវិជ្ជាប្រវត្តិថានៅក្នុងពេលនេះយើងកំឈុំយើងត្រូវតែនាំគ្នាចាប់ផ្ដើមធ្វើមក ជាផ្ដើមជួយគ្នាហ្មងយើងកំពុងតែឈរមើលព័ត៌មានបញ្ហានៅនឹងយើងចាក់ដើមអនុវត្តចុះអនុវត្តជាស្ដែងទៅចាមេតាសម្រួចចំក្រោយទេថាតើតែនឹងធ្វើអ្វីទៀតបន្ទាប់ពីកោសស្អកនឹងទៅតើធ្វើយុទ្ធនាការយ៉ាងម៉េចចាបញ្ចប់ត្រឹមតែកោសស្អកហ្នឹងទេឬក៏ធ្វើអ្វីតទៅទៀតចាអឺយើងនៅមានផែនការបន្តបន្តទៀតបងតើមានដំណោះស្រាយ តែបបលើកអឺតតតែដំណាងសហជីពអានឹងសកម្មជនសហជីពក៏មានសេរីភាពឡើងទៅពួកយុវនឹងប្រឆប់តែបើពួកគាត់នៅតែចូលប៉ុនតនីគេពួកខ្ញុំមិនចូលទេពួកខ្ញុំនឹងក្រងបន្តបន្តទៀតតតតែមានដំណងស្រ័យជើងពួកគាត់ហើយខ្ញុំក៏សូមទទូចឲ្យទៅដល់ប្រជាពលរដ្ឋសូមឲ្យមានការចូលរួមយកចិត្តទុកដាក់នៅរឿងបញ្ហានៅក្នុងប្រទេសរបស់យើងឲ្យសូមទាំងយុវជន ជាពិសេសគឺយុវជនយុវជិងគឺជាតំប្រាំងស្នងរស្មីហើយបើយើងមិនយកចិត្តទុកដាក់ពីប្រទេសជាតិរបស់យើងបើយើងទុកប្រទេសជាតិរបស់យើងចោលយើងទុកឲ្យអ្នកផ្សេងដែលគាត់ធ្វើចំនោះហើយបើពឹងតាពួកខ្ញុំ៤10នេះគឺធ្វើមិនមិនកើតហើយមិនអស់ដែរបងសំខាន់ប្រជាពលរដ្ឋយើងយើងត្រូវតស៊ូមើលគីគ្នាព្រោះប្រទេសជាតិនេះជារបស់យើងទាំងអស់គ្នាទាំងត្រកសម្បត្តិជាតិ ហើយតាមវិជាពរដ្ឋទាំងអស់ដែលរោងទុកបុកមនីងខាងដីព្រីក៏ដោយខាងណាក៏ដោយឲ្យទៅមានការរំលឹកបំពីនជាងត្រូវតែជួងគ្នាម្នាក់នេះម្នាក់តិចដើម្បីមានដំណងស្រ ாய் ជួយពួកគាត់នោះប្រទេសរបស់យើងនឹងមានការរីកចម្រើនឲ្យអ្នកដឹកនាំគាត់នឹងកោតខ្លាចរឲ្យឯងនឹងវិជាពរដ្ឋហើយកាលណាដែលវិជាពរដ្ឋយើងទៅប្រទេសឆ្ងាយអ្នកដឹកនាំកាន់តែបានចិត្តជីសេះឡើងដៃឯងធ្វើអីចង់ធ្វើអីបំពីនអីលើវិជាពរដ្ឋចង់ពុំភនិចបំផ្លាញអីគឺបានចិត្តតែ អកូនចរើនសោមេតាចាជំរាបលាត្រឹមប៉ុណ្ណេះចាបានលុននាងទើបបានស្ដាប់បទសម្ភាសរវាងអ្នកស្រីសុជាវិជាមួយកញ្ញាអេម៉ាលៃហៅសោមេតាពីការចូលរួមតសោមតេទាមទារឲ្យដោះលែងសហជីពនាការវលដល់ជ្រើសរើសវិធីកោសសក់ដល់ខ្លួនឯងរបស់យុវជនផ្នែកថវរៈ៣នាក់បានលុននាងជាទីមេត្រីអញ្ញាថោថៃចាប់បញ្ជូនពលកកផ្នែកខ្មែរជាង២នាក់ត្រឡប់មកកម្ពុជាវិញតាមច្រករបៀងព្រំដានខេត្តបាត់ដំបងនិងខេត្តមតិមជ័យ កាលពីថ្ងៃទី17ខែមករាពលករអាហង្ឋានទៅជួបដោះកម្ពុជាអញ្ញាធោកខ្មែរដម្រូវឲ្យប្រកອດបង់ប្រាក់ម្នាក់500បាតឆ្លៃដល់ពលករពីប្រទេសថៃមកកម្ពុជាអញ្ញាធោកថៃបានជួបពលករខ្មែរចំនួន230នាក់ក្នុងនោះ49នាក់ប្រកល់អញ្ញាធោកកម្ពុជាតាមច្រកអូរអលក់ក្នុងស្រុកគំរៀងខេត្តបានដំងនៅថ្ងៃទី17ខែមករាទំព័រ Facebook ប៉ូលីសការប្រព្រំដែនវរៈ819ប្រចាំស្រុកគំរៀង សេណិតខេត្ត17ខេមៃកាថាមានពលករ186នាក់បានចាក់វ៉ាក់សាំងការពី Covid-19 បានពីរដូសត្រូវបានអនុញ្ញាតឲ្យទៅទទួលទឹកស្រុកកំណាត់វិញចំណាយពលករ44នាក់ទៀតមិនតាន់បានចាក់វ៉ាក់សាំងអញ្ញាធិបតេយ្យបានម្ជូនឲ្យធ្វើចតារិស្ស័នៅគីឡូលេខ9ស្រុកសំពើលូនចំណាយនៅខេមទៀមមិនចៃនៅវិញអញ្ញាធិបតេយ្យថៃក៏បានម្ជូនពលករខ្មែរ91នាក់ទទួលទៅកម្ពុជាវិញតាមច្រករបៀងព្រំដែនអូបេជាន់ស្រុកអូជ្រើស្នងការរងនគរបាលខេមទៀមមិនចៃ ទូតបន្ទុកការពីប្រំដែននិងអ៊ុំសុផលបានប្រវត្តិសួរអាស៊ីសេរីថាពលករទាំងនេះឆ្លងដែនទៅធ្វើការនៅប្រទេសថៃឬខុសច្បាប់ហើយត្រូវបានប៉ូលីសថៃចាប់ខ្លួននៅតំបន់ក្រុងម៉ាកកនិងខេត្តជាប់ព្រំដែនកម្ពុជាលោកបញ្ជាថាក្រុមចំនាំពលករជាង900ពលករមួយចំនួនត្រូវបានបញ្ជូនទៅធ្វើចតាលិស័កនៅក្រមប៉ៃប៉ែនហើយមួយចំនួនទៀតដែលបានចាក់វាសាំងបានពីដុសរួយត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅស្រុកកំណើតវិញនៅថ្ងៃដដែល គេដឹងទូញោមញោមបាននិយាយពូលពូលពូលក ᅥ មកហើយញោមឲ្យបញ្ជូនទៅសាកញ្ញាធរឲ្យចាប់ហ្នឹងមកអត់មានតែចំចាជប់ឲ្យកອດខ្លងកាត់មានអីគំឲ្យកອດទៅគៀគំឲ្យចឹងមកមួយចល់ណាគាត់វាស់ការងារធ្វើគាត់ទៅវាក់ដែរយើងស្អីយើងគាត់ជាប្រវត្តយើងវាក់ដែរគាត់ចិត្តតែទៅចឹងណាជាមួយគ្នានេះអ្នករដ្ឋស៊ីដឹកពលករនៅតាមព្រំដែនថៃម្នាក់សូមមិនជិញឈ្មោះឲ្យដឹងថាពលករមិនចំនួន បារោឧររតំក្នុងពេលធ្វើដំណើរនៅលើឡានរបស់លោកឋានពេលមកដល់កម្ពុជាអាញាធរខ្មែរបានយកប្រាក់ពីភូគាត់ម្ដនាក់500បាតឬប្រហែល16ដុល្លារក្រមលិខិតថាបងថៃឡានរបស់អាញាធរថៃដែលបានដឹកពួកគេមកកម្ពុជាវិញលើពេលនេះទៀតអាញាធរខ្មែរបញ្ខំឲ្យពួកគេទិញតែកុលលេងដៃម្ដនាក់មួយដបតូចតម្លៃ100បាតឬប្រហែល3ដុល្លារដែលខុសពីតម្លៃទីផ្សារដែលមានតម្លៃត្រឹមតែ200រៀលប៉ុណ្ណោះដូចជាណាអ្នកណាទៅយកបងប្អូនអញ្ចឹងខ្ញុំទៅជញ្ជែកជាមួយចាន់សែននៅឡានខាង បាក់វិញដាក់អីចេញអស់ឲ្យឡានបងប្អូននិយាយខាងឡានទៅគេរាប់អានេះ30000នេះ30000នេះដែរខាងឡាននេះចេញតែគេរាប់នេះទៅខាងតាក់ស៊ីនេះចាញ់ដល់យើង60000នេះចឹងអស់30000ចឹងខ្ញុំបងឲ្យទៅអាណិតសោដូចថាវាមើលទៅសឹងស្ងោទៅព្រោះថាយើងខ្មៃដូចជាមកគោះធ្វើដល់គ្នាចឹងតើតើនឹងបញ្ហានេះស្នងការរងនគរបាលខេត្តមន្តីម ੰਜ ីលោកអ៊ុំសផលថ្លែងថាលោកបានជាប់ពាក់ព័ន្ធនឹងការយកប្រាក់នឹងលោកតំណែងអពលកតថ្លៃខុសពីទីផ្សារនោះ ក្នុងវេទនីនេះមន្ត្រីស្របស្រូលស្មាសកុមអាតហុកខែមទីមន្ត្រីលោកសុមចន្ទគាយល់ថាការដាញាធោធ្វើបែបនេះជាការចម្រិតធ្វើបាបបរិយាក្រក្រដែរកំពុងល្បាក់វេទនីមន្ត្រីសង្គមសវររំនេះស្នើអរដ្ឋវិភានចាប់វិធានការលើមន្ត្រីខលខូចតនេះឲ្យបានធន់ធ្ងោតាមព្រះច្បាប់ដើម្បីកុំឲ្យពួកគេចេះតែជ្រៀតអាការគេចំណេញលើកំណត់តរបស់បរិយាបន្តទៀតម្ដងមុនគឺមានការបញ្ជូនឲ្យឲ្យដេមិននីលក្រាញនៅតាមព្រំដែនឲ្យអញ្ចឹង ដើម្បីធ្វើចាត់តាល័យស័កប៉ុណ្ណឹងម្ដងណាយើងគិតថាវាគុំអោយធ្វើតាមអរម្បម្ដងមកកាលអញ្ចឹងគូទៅរៀបចំគណៈកម្មការដើម្បីបកកើតនឹងបណិទ្ធមើ l ថាបើបញ្ជូនមកຕະឡប់មកស្រក់វិញថាតើពូគាត់មានរੂអត់ហើយត្រូវជួយពូគាត់នៅកន្លែងណាអីកន្លែងណាអោយសំរុំដើម្បីកុំអោយអស់លុយអស់កាក់អីចឹងគាត់នៅក្នុងស្រក់អត់មានលុយអត់មានកាក់ហើយត្រូវបានគេចាប់បញ្ជូនហើយបែរតើគិតលុយកាក់ទៀតអានឹងវាជាចំនុចមួយថាទុកត្រੂលើទុកហើយដល់បលកោញអញ្ញាធូកម្ពុជានឹងថៃ បានបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរចាប់តាំងពីខែមីនាឆ្នាំ2020ដើម្បីទប់ស្កាត់ការរាដា COVID-19 រហូតមកដល់ពេលនេះមិនទាន់បានដំណើរការឡើងវិញនៅឡើយទេកាលពីថ្ងៃទី20ខែធ្នូរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសកខេងបានប្រកាសថាចាប់តាំងពីអញ្ញាធោថៃបិទច្រកទ្វារព្រំដែនមកតល់ថ្ងៃទី19ខែធ្នូមានពលកករខ្មែរប្រមាណ246ម៉ឺននាក់ត្រូវអញ្ញាធោថៃចាប់បញ្ជូនទៅឡំកម្ពុជាវិញក្នុងនោះមានពលកករមួយចំនួនបានត្រឡប់ទៅធ្វើការនៅប្រទេសថៃ មូលគោភាពចរាចរណ៍ឆ្លងដែនទៅប្រទេសថៃដឹកខុសច្បាប់តាមច្រករបៀងព្រំដែនក្នុងខេត្តបាត់ដំបងនិងខេត្តមន្តីមបញ្ៃបានលຸນនៅនិងជាទីមត្រីប្រជិយសក្កុំព្រៃឡង់អះអាំងថាក្រុមហ៊ុនសៀងប៉ាធិចដែលធ្លាប់មានរឿងអ ਸ រ័យចរាចរពាក់ព័ន្ធនឹងសកម្មភាពបំភ្លែំប្លាយភូកត្របជិនក្នុងដែនព្រៃឡង់កំពុងដំណើរការ activiti កាប់ឈើខ្នាតធំឡើងវិញនៅរយៈពេលជាង3សប្តាហ៍ចុងក្រោយនេះប្រជិយសក្កុំថាបច្ចុប្បន្នមានកោយូនរອບសព្រឿងនិងកម្លាំងកម្មកោរອບសំញាក់គំពងពង្រីប្រ მო ក្នុងដែនជំរុសសាប្រីឡង់ខេត្តក្រចេះនិងខេត្តស្ទឹងត្រែងបានបីលូឲ្យក្រុមហ៊ុនដែលមាននិពោអាឈើខ្នាតធំនៅជាប់ព្រៃឡង់ខេត្តក្រចេះបានពីរដ្ឋាភិបាលវ៉ាសិនតុនអ្នកស្រីសុជាវិរីកាពោរិមីនីប្រជាសហគមន៍ព្រៃឡង់ខេត្តក្រចេះនិងខេត្តស្ទឹងត្រែងបន្តអំពាវនាវឲ្យគណៈកម្មការជាតិទុបស្កាត់និងបង្រ្កាបបတ်ល្មើសធនធានធម្មជាតិចោះសືបអង្កេតជាបន្តពីអាជីវកម្មឈើខ្នាតធំស្ថិតនៅតំបន់ព្រៃឡង់ខេត្តក្រចេះដែលពួកគាត់អះអាងថា មានជាប់ពាក់ព័ន្ធនឹងក្រុមហ៊ុន Sing Biotech ប្រជាសហគមន៍អាអាងថាក្រុមហ៊ុនកំពុងបញ្ជូនកម្មកតាជាច្រើននាក់ពង្រាយពេញប្រៃឡង់ដែលមានកូនយន្តនិងរថយន្តយីដុបជាមធ្យោបាយដឹកជញ្ជូនឈើចិញ្ចួនឈើចិញ្ចៃពីប្រៃឡង់សមាជិកសហគមន៍ប្រៃឡង់ខេតស្ទឹងត្រែងលោកកុងរីឲ្យវត្ថុអាស៊ីសេរីដឹងការពីថ្ងៃទី17ខែមករាថាក្រុមហ៊ុន Sing Biotech កំពុងធ្វើសកម្មភាពប្រមូលឈើខ្នាតធំនៅតាមបណ្ដំប៉ុនប្រៃឡង់ជិតមួយខែមកហើយប៉ុន្តែក្រុមហ៊ុន ហាក់ដូចជាមានការប្រុងប្រយ័ត្នជាងមុនលោកថាគណៈកម្មការរបស់ក្រុមហ៊ុនភៀចច្រើនជាប្រជាបិរដ្ឋនៅក្នុងមូលធនបានលបជុលប្រីអាចើលូឲ្យក្រុមហ៊ុនដោយដឹកជញ្ជូនតាមគយយន្តក្នុងមួយថ្ងៃមួយថ្ងៃមិនក្រោម50គ្រឿងនោះទេលោកបញ្ថែមថាក្រោយពីប្រមូលឈើចែងពីប្រីឡង់គ្រប់ចំនួនក្រុមហ៊ុនបានដឹកជញ្ជូនឈើបន្តទៀតទៅរាជធានីភ្នំពេញតាមរថយន្តយីដុបដែលមានមន្ត្រីកងរាជអាវុធហត្ថនិងសមត្ថកិច្ចយាមកាមយ៉ាងតឹងតែង មិនឲ្យមានអ្នកផ្លែងមុខចូលការរឋានរបស់ក្រមហ៊ុនឡើយទុនតំងនឹងនេះឈើមូលធំធំដែលក្រមហ៊ុនកំពុងប្រមូលភ ியாக ចានគឺជាឈើឆ្លិកដែលមានមុខកាត់ពីទឹកឡើងតើដែលគេកាប់នៅក្នុងតំបន់ព្រៃឡង់នៅត្រង់ចំណុចត្រពាំងយើងព្រោះតំបន់នោះសម្បូរឈើឆ្លិកនិងដើមផលិតឈើទឹកមានការព្រួយបរំចិត្តទៅព្រួយបរំហើយគួយរបស់រីរដ្ឋថាសម្បាលសំណពួរដល់គស៊ុយបរដ្ឋឋានដែលគឺមានអំណាច អត់និយាយការពិតស្កាត់អីយ៉ាងទៅគេដូចជាប្រងើយកន្តើយនឹកឃើញថាអនាគតទៅវាមិននៅទេក្នុងរមណីយព្រៃឡង់វាយូររចាំពងតើទាំងអស់គេប្រមូលដឹកបន្តបន្តអញ្ចឹងទៅណាហើយជា50គ្រួងកាលពីសប្តាហ៍មុនប្រជាសហគមន៍ព្រៃឡង់វិក្រមបានប្រថុយចុះល្បាតព្រៃឡង់រយៈពេល5ថ្ងៃ4យប់ប្រទះឃើញកម្មកររបស់ក្រុមហ៊ុនរាប់សិបនាក់ប្រដាប់ដោយរណារយន្តនិងគោយន្តចលទៅក្នុងព្រៃឡង់ដើម្បីកាប់ឈើលូឲ្យក្រុមហ៊ុន ក្រមរបាតបានលបឆ្មေါកចូលរោងចក្រអាឈើរបស់ក្រុមហ៊ុនប្រてះខឿនឈើឆ្លិកនិងឈើជាច្រើនប្រភេទទៀតរាប់រយម៉ែត្រគូបដែលគេជញ្ជូនតាមរថយន្តជីដុបចេញទៅក្រៅប្រជាសហគមន៍ថាជីវកម្មឈើរបស់ក្រុមហ៊ុននេះเติបតែកម្រើកឡើងវិញជាថ្មីទៀតក្នុងទ្រង់ប្រងប្រយ័ត្នខ្ពស់ដែលមានមន្ត្រីអាវុធហັດនិងសន្តិសុខក្រុមហ៊ុនយាមរបាតយ៉ាងតឹងរឹងមិនឲ្យមនុស្សចាញ់ចូលដំបាននោះទេសមាជិកសហគមន៍ប្រៃឡងខេត្តក្រចេះលោកវ៉ាន់ត្រៃសង្កេតឃើញថា ក្រ ாய் ពីក្រសួងបរិស្ថានរដ្ឋបတ်មិនឲ្យប្រជាសហគមន៍លបាត់ប្រៃឡង់បាត់ល្មើសប្រៃឈើនៅតែកើតមានច្រើនឥតថមថយឡើយដោយមានឈ្មោះចាំទទួលទិញឈើនៅមូលដ្ឋានរីឯពលរដ្ឋនៅក្នុងមូលដ្ឋានខ្លះបានស៊ីឈ្នួលកាប់ឈើលក់ឲ្យក្រុមហ៊ុននឹងឈ្មួញដើម្បីរកប្រាក់ចិញ្ចឹមជីវិតដែលជាមូលហេតុធ្វើឲ្យប្រៃឡង់វិនិច្ឆ័យហិនហោចលោកបានរំថាប្រសិនបាអាជីវកម្មឈើរបស់ក្រុមហ៊ុនក៏រើកឡើងវិញនិងបង្កគ្រោះថ្នាក់ដល់ប្រៃឡង់ជាថ្មីទៀត ស្របពេលដែលប្រជាសហគមន៍គ្មានសិទ្ធិចុះលបាត់ប្រៃលោកកិបលអរឿងដែរអាកិជនហ្នឹងបត់ចូលក្រុមហ៊ុនអាកិបក្រុមចូលក្រុមហ៊ុនមិនអញ្ចឹងថាចូលទៅក្នុងប្រៃឡងអីឬក៏តាមដានមើលថាសកម្មភាពនេះវាបែបណាវិទ្យុអេស៊ីសេរីមិនអាចតាក់ទងមេការក្រុមហ៊ុន Singbay Otech លូសសម្ណូដើម្បីសុំការបំភ្លឺជំវិញការចោតប្រកាននេះបាននៅឡាយទេកាលពីថ្ងៃទី17ខែមករា រីឯអ្នកណនពាក្យក្រសួងពាណិ ith ានលោកនិតភិត្រានិងរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសុខុនក៏មិនអាចតែកត់ទងបានដែរដោយទូរសាពហៅចូលជាច្ប란ដងតែគ្មានអ្នកលើកចំណែកអ្នកណនពាក្យគណៈកម្មការជាតិទុបស្កាត់និងបងក្រាបបដលមឺធនធានធំជាតិលោកអេងហ៊ីក៏មិនអាចសមការអធិប្បាយបានដែរនៅថ្ងៃដដាលនោះតែយ៉ាងណាលោកធ្លាប់ប្រាប់វិទ្យូអាស៊ីសេរីថាឲ្យតែមានបដលមឺគណៈកម្មការជាតិនឹងຈັດវិធីនៃការច្បាប់ទាំងអោះលោករុញឲ្យសហគមន៍ប្រៃឡង់ ដាក់ពាក្យប្តឹងករណីនេះទៅអាជ្ញាធរដែនដីនិងអនុគណៈកម្មការជាតិថ្នាក់ខេត្តប៉ុន្តែនៅគ្រាដែលប្រជាសហគមន៍ផ្ដាល់ព័ត៌មានទៅអាជ្ញាធរខេត្តកោះចេះនិងមន្ត្រីជំនាញជាច្រើនលើកច្រើនសារក៏គ្មានមន្ត្រីជំនាញណាអើពើចុះទប់ស្កាត់ដែរនេះពេលកន្លងទៅកាលពីខែមិថុនាឆ្នាំ2012ក្រសួងកសិកម្មបានផ្ដល់សិទ្ធិឲ្យក្រុមហ៊ុន SymbioTech វានិយោគដើមដំណាំឧស្សាហកម្ម Acacia ឬស្ថានីយ៍ស្ដារប្រៃឈើឡើងវិញលើផ្ទៃដីចំនួនជាង34000ហិកតាស្ថិតនៅក្នុងស្រុកសំបូខេត្តកោះចេះនិងមួយផ្នែកចូលទៅក្នុងទឹកដីស្រុកសៀមបូខេត្តស្ទឹងត្រែងតន្ទឹមគ្នានេះក្រុមហ៊ុន Sing Biotech បានផ្ទេរសិទ្ធិបើករោងចក្រអាជីវទៅឲ្យក្រុមហ៊ុនអង្គរ Flywood កាលពីចុងឆ្នាំ2018សហគមន៍ប្រៃឡង់រាយការថាក្រុមហ៊ុនទាំងនេះមានមហិច្ឆតាធ្វើអាជីវកម្មឈើខ្នាតធំនិងនាំចិញ្ចឹមទៅលក់នៅប្រទេសចិនតាមផ្លូវទឹក ប្រកកន្លងតើសកម្មជនបរិស្ថានបានទទួលការដ្ឋានរបស់ក្រុមហ៊ុននេះប្រទេសឃើញឈើមូលធំធំរាប់ពាន់ម៉ែតគីបត្រៀមដឹកចេញទៅក្រៅដែលភាកច្រើនជាប្រភេទឈើទាលនិងត្រាចដែលអ្នកស្រុកដុតយកជွက်ទឹកសម្រាប់លក់ចិញ្ចឹមជីវិតជុំវិញរឿងនេះមន្ត្រីសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកអូឡាទីនមើលឃើញថាអ ுக ្រតកម្មប្រៃឈើតែនេះនៅតែកើតមានច្រើនដែលជាការឆ្លុះបញ្ចាំងថាឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថាន គ្មានភាពស្មោះត្រង់ការពៀរប្រិឈើឲ្យស្របទៅតាមច្បាប់និងទូរនីតិភារកិច្ចនោះឡើយលោកថានៅជេយព្រៃឡង់នឹងតាមដងផ្លូវសំខាន់សំខាន់ចូលទៅក្នុងព្រៃឡង់ទាំង4ខេត្ត subset មានស្នាក់ការរបស់ ಮಂತ್ರಿ ឧសៀននរៈបើ ಮಂತ್ರಿ ជំនាញមានឆានផ្ទះអនុវត្តច្បាប់បាត់ល្មើសមិនអាចកិច្ចផុតពីកណាប់ដៃរបស់ ಮಂತ್ರಿ សមត្ថកិច្ចនោះបានទេ បើសិនជាបតាប្រដែប្រដោយអាចមានការចំណាត់ការវត្តច្បាយបានតឹងរឹងទេហើយបើសិនជាមិនអោយសហគមន៍ចោះលបាតចូលរួមចំណែកក្នុងការការពារទេអានឹងស្ថានភាពព្រីឡង់គឺកាន់តែរិទ្ធរិលទៅរិលទៅហើយស្នើសុំដល់ប្រតិក្រសួងបរិស្ថានអោយពិចារណាឡើងវិញក្នុងការបដិសិទ្ធអោយសហគមន៍គាត់អាចចូលរួមការពារព្រៃឈើឡើងវិញមន្ត្រីសង្គមស៊ីវិលរូបនេះបានទំលាក់កំហុសការទទួលខុសត្រូវរឿងនេះទៅលើกระทรวงបរិស្ថាន តាមនៅតែមានភាពទុនខ ساوي ក្នុងការអនុវត្តច្បាប់ព្រៃឈើស្របពេលដែលប្រជាសហគមន៍គ្មានសិទ្ធិភាពໃນក្នុងការចុះល្បាតព្រៃឡង់ប្រការនេះលោកជំរំជឿថ្មីទៀតឲ្យក្រសួងបរិស្ថានគួរតែផ្ដល់សិទ្ធិឲ្យប្រជាសហគមន៍ព្រៃឡង់មានសិទ្ធិចុះល្បាតព្រៃឡង់វិញនៅក្រីតាលព្រៃឡង់កំពុងប្រឈមការកម្រៀមកំហែងប្រជាសហគមន៍ព្រៃឡង់បារម្ភថាដើមឈើធំធំបន្សល់ទុកចំក្រោយនៅក្នុងតំបន់អភិរក្សមួយនេះ កំពង់តទួលរងក្នុងការកាប់ផ្ដួលធ្វើអាជីវកម្មពីសំណាក់ក្រុមហ៊ុននេះបានគ្មានការអន្តរាគមពីគណៈកម្មការជំនាញទីឈើមូលធំធំដែលមានអាយុកាលរាប់រយឆ្នាំនិងលែងមានវត្តមាននៅក្នុងដែនអភិរក្សមួយនេះតទៅទៀតហើយនាងខ្ញុំសូជីវីវិទ្យុអាស៊ីសេរីប្រធាននី Washington បាត់ងឿតើមើលពរមមានតាក់ទងនឹងខ្មែរកម្ពុជាក្រោមវិញម្ដងសហព័ន្ធខ្មែរកម្ពុជាក្រោមថ្កល់តោអញ្ញាធូវៀតណាមបានចាប់ឃុំកសិករខ្មែរក្រោម២នាក់ដាក់ពន្ធនាគារនិងហាមមិនអោយកសិករផ្សេងទៀតធ្វើស្រែលើដីគេដំតារបស់ពួកគេមន្ត្រីសហព័ន្ធខ្មែរកម្ពុជាក្រោមសង្កេតឃើញថាវៀតណាមចាប់បដិដាមລະបົບសិទ្ធិខ្មែរក្រោមកាននៅខាងក្រោមស្របពេលដាក់ពិភពលោកកំពុងជួបវិបត្តិ COVID-19 បានពីរដ្ឋធានីវ៉ាស៊ីនតោនលោកយុនសាមៀ យ៉ាងហោចណាស់ក៏មានកសិករខេមរក្រោម៣អ្នកហើយត្រូវបានអាជ្ញាធរវៀតណាមចាប់ដាក់ពន្ធនាគារដោយចោទប្រកាន់ប្រពន្ធពួនឬបង្កអំពើហឹង្សាលើអាជ្ញាធរវៀតណាមពេលពួកគេតវ៉ាទៀមទៀតធ្វើស្រាយលើដីគេដុនតារបស់ពួកគេកសិករខេមរក្រោម២អ្នកចុងក្រោយដែលត្រូវបានអាជ្ញាធរវៀតណាមនៅខេត្តក្រមួនសចាប់តាមសាលក្រមតុលាការកាលពីខែធ្នូកន្លងទៅនេះរួមមានលោកទៀនណាមនិងទៀនដាំ បុគ្គលនឹងជាប់ពន្ធនាគារពី9ខែទៅ2ឆ្នាំពីបទអំពើហឹង្សាមកលើកងកម្លាំងសម្បត្តិកិច្ចវៀតណាមនិងបទប្រឆាំងនឹងអាជ្ញាធរសាធារណៈកាលពីចុងខែតុលាកន្លងទៅវៀតណាមក៏បានចាប់ខ្លួនលោកវឹងម៉ាំងដាមដាក់ពន្ធនាគារពីឆ្នាំពីបទតែមួយហើយឲ្យកសិករខ្មែរក្រៅមេញ៉ាទៀតនៅក្រៅឃុំម ndor ហាសាន អញ្ញាធមវៀតណាមបានត្រឹមតែចាប់ខ្លួនកសិករខ្មែរក្រោមអ្នកភຸນទនីកេទីអញ្ញាធមវៀតណាមនៅខេត្តក្រមួនសកាលពីថ្ងៃទី9មករាកន្លងទៅក៏បានខាត់ខ្លួនកសិករខ្មែរក្រោមប្រមាណជាង50នាក់មកពីភូមិចំនួន3នៅក្នុងស្រុកព្រៃមេងមិនឲ្យធ្វើខ្សែប្រាំងឬដីដែលពួកអ្នកភូមិធ្លាប់ធ្វើចិត្តពែកកណ្ដាលសត្វវាន់មកហើយ អាញាធោវៀតណាមបានប្រើកម្លាំងសម្បត្តិក្រិចចំរោះជាច្រើនអ្នកបិទផ្លូវរារាំងមិនឲ្យពួកគីចូលទៅធ្វើស្រែនិងគម្រាមកំហែងចាប់កសិករខ្មែរក្រោមដាក់ពន្ធនាគារទៀតផង នេះមិនមែនជាលើកទី1ទេដែលអាជ្ញាធរវៀតណាមខ្វាត់ខ្លួនខ្មែរក្រោមមិនអោយធ្វើស្រែលើដីរបស់ពួកគេកាលពីខែឧសភាឆ្នាំ2020អាជ្ញាធរវៀតណាមខេត្តក្រមួនសរប្រដាប់ដោយអាវុធប្រមាណជាង100នាក់បានចុះទៅរឹបអូសយកដីជាច្រើនរយហិកតារបស់ពលរដ្ឋខ្មែរក្រោមធ្វើជាកម្មសិទ្ធិរបស់រដ្ឋដោយមិនផ្ដល់សំណងប៉ុន្តែពលរដ្ឋខ្មែរក្រោមមិនព្រមរហូតផ្ទូសការតវ៉ាបណ្ដាលឲ្យពលរដ្ឋខ្មែរក្រោមជាង10នាក់រងរបួស ការផ្ដោះការតវ៉ារបស់ពលរដ្ឋខ្មែរក្រ ом នេះហើយទើបបណ្ដាលឲ្យទឡការវៀតណាមចាប់ខ្មែរក្រ ом ៣អ្នកដាក់ពន្ធនាគារក្រុមគ្រួសារនៅសហព័ន្ធខ្មែរកម្ពុជាក្រ ом បដិសេធការចោប្រកាន់របស់វៀតណាមមកលើពលរដ្ឋខ្មែរក្រ ом អំពីអំពើហឹង្សានេះហើយបានតការទូសការចាប់ខ្លួននេះថាជាអំពើអយុត្តិធម៌ប្រធាននយុកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រ ом ព្រះវិខុស៊ឹងជឹងរតនាមានថារដីការ៥វត្ថុអាស៊ីសេរីកាលពីថ្ងៃទី១៦មករាថា វៀតណាមបានរំលោភសិទ្ធិជនជាតិដើមនឹងដីធ្លីរបស់ពួកគេទាំងអយុធធរហើយថែមទាំងចាប់ជនរងគ្រោះដាក់ពន្ធនាគារទៀតផងអាចញាធិវៀតណាមហ្នឹងគឺធ្វើបែបនេះជាការកំរាមកំហែងចំពោះប្រជារដ្ឋខ្មែរក្រមប្រថាពួកគាត់បានការតវ៉ាធ្វើស្រែកចំការលើដីរបស់ពួកគាត់គឺអត់មានទូកំហុសអ្វីទេប្រថាដីស្រែចំការនោះពួកគាត់ធ្លាប់អាស្រ័យផលជាចរើនឆ្នាំមកហើយ ប៉ុន្តែក្រួយមកនឹងរដ្ឋាភិបាលវៀតណាមនឹងពួកគេយកដេនោះទៅធ្វើជាកលែងឧស្សាហកម្មមួយដូច្នេះអត់មានអសងចំពោះបរតខ្មែរក្រមតាមសំណងអវេដែលទីវាសាបច្ចុប្បន្ននេះទេអ៊ីចឹងទៅសិទ្ធទៅលើអំណាចនៅលើគេដូច្នេះហើយរដ្ឋាភិបាលវៀតណាមគេធ្វើតែតាមអំពើច្បាប់70របស់ពួកគេនឹងអ៊ីចឹងគេយកតុលាការគេយកសិទ្ធអំណាចរដ្ឋការគ្រប់គ្រងរបស់គេនឹងគឺយកទៅគម្រាមកំហែងចំពោះបរតខ្មែរក្រមប ចាប់តាំងពីពិភពលោកកំពុងជួបវិបត្តិជំងឺកូវីដ -19 មកវៀតណាមបានឆ្លៀតពេលធ្វើតបមុខម្នឹងផ្នែកក្រោមកាន់តែខ្លាំងឡើងក្រៅពីចាប់កសិករផ្នែកក្រោមដើម្បីដណ្ដើមយកដីខ្មែរទៅឲ្យក្រុមហ៊ុនវៀតណាមអញ្ញាធិបតេយ្យវៀតណាមក៏បានចាប់ខ្លួនពលរដ្ឋផ្នែកក្រោមម្នាក់ទៀតដាក់ពន្ធនាគារដោយសារតែលោកហ៊ៀនបញ្ចេញមតិរឿងប្រវត្តិបាត់បង់ទឹកដីខ្មែរនិងជនជាតិដើមចំណែកយុវជនផ្នែកក្រោមផ្សេងទៀតក៏ត្រូវវៀតណាម phạt ពិន័យជាច្រើនរយដុល្លាររឿងសង្ស័យមតិទាមទារសិទ្ធិជនជាតិដើម ព្រះភិគលសឹងយើងរតនាមានថ្នាក់ដឹកការបន្តទៀតថាសហព័ន្ធនឹងធ្វើយុទ្ធនាការទាមទារឲ្យវៀតណាមដោះលែងកសិករខ្មែរក្រោមតាមរយៈការស្វែងរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិសហព័ន្ធខ្មែរកម្មជាក្រមក៏ពងតែធ្វើចលនាលើឆាកអន្តរជាតិផងដែរតំណាក់តំណងជាមួយនឹងសហគមន៍អឺរ៉ុបជាមួយនឹងក្រសួងការបរទេសសហរដ្ឋអាមេរិកជាពិសេសគឺអង្គការ Human Rights Watch ជាដើមដើម្បីឲ្យអង្គការទាំងអស់នោះប្រទេសទាំងអស់នោះ ដែលដំណាក់ដំណងជាមួយនឹងរដ្ឋាភិបាលវៀតណាមខាងពាណិជ្ជកម្មនឹងគឺត្រូវដាក់កំណៀបហើយនឹងជួយធ្វើអន្តរាគមក្នុងករណីដែលអាជ្ញាធរវៀតណាមរៀបរៀងមិនអោយកាសិកខ្មែរក្រមនឹងគឺធ្វើស្រេចចំការឲ្យក្នុងករណីដែលចាប់ប៉ារតខ្មែរក្រមកាសិកខ្មែរក្រមដាក់បន្ទនីយកម្មផងដែរ កាលពីខែធ្នូកន្លងទៅអង្គការសិទ្ធិមនុស្ស Human Rights Watch រកឃើញថាយ៉ាងហោចណាស់ក៏មានមនុស្សជាង100នាក់កំពុងជួបពន្តនាកាដោយសារតែការប្រ ੜ បប្រាសសិទ្ធិមូលដ្ឋាននិងការប្រ ੜ បប្រាសបណ្ដាញសង្គមវៀតណាមកราวពីធ្វើទុកបុកម្នេញបពរដ្ឋខ្លួនឯងរដ្ឋាភិបាលកុំានីសមួយនេះក៏បានធ្វើទុកបុកម្នេញជន់ជៀតក្រមផងដែរមន្ត្រីអង្គការ Human Rights Watch ថាវៀតណាមធ្វើបាបពលរដ្ឋខ្មែរដោយគៀបសង្កត់ក្រមក្រៅមិនអោយសំដៃមតិរឿងវត្តធម៌ជន់ជៀតដើម សទ្ធិសាសនានិងគៀបឲ្យខ្មែរក្រោមទទួលយកនិងសម្របសម្រួលការរស់នៅតាមបែបជំនឿវៀតណាមទៀតផងខ្ញុំយុនសាមៀនវិតឈូអេស៊ីសារីពរដ្ឋធានីវ៉ាស៊ីនតោនបានលຸນនរៀងជាទីមេត្រី ប្រធានសាស្ត្រាចារ្យក្រុមហ៊ុន Nagavel ដែលជាស្រ្តីវ័យក្មេងកញ្ញាឈឹមសិទ្ធោហ៊ិលាបងស្រីភិបតីតតខ្លួនចាប់ពន្ធនគារដើម្បីទៀមទាមានការដោះស្រាយវិវាទកងាគរុបសិទ្ធិសាស្ត្រាចារ្យឲ្យមានយុទ្ធធននៅក្នុងការធ្វើការនាងមានតែចិត្តមុតហ៊ានដណ្ដើមគតកតរទៀមទាដំណោះស្រាយកងារហូតដល់អាញាធរចាប់ខ្លួនពីបាត់ញញងបង្កភាពវវដល់សន្តិសុខសង្គមនាងជាក្រុមមនុស្សបដិវត្តពណ៌ប្រឆាំងរដ្ឋាភិបាលតាកញ្ញាឈឹមសិទ្ធោជាណានាហើយនាងបានធ្វើអ្វីខ្លះបានពីរដ្ឋធានីវ៉ាស៊ីនតោន អ្នកស្រីខែស្នងរៀបការអំពីជីវប្រវត្តិសង្ខេបនឹងការតស៊ូក្នុងវិស័យកាងារបស់កញ្ញាឈឹមស៊ីធដូចតទៅ កញ្ញាឈឹមស៊ីធរកាន់ក្បាលមីក្រូស្រែកក្នុងចំណោមអ្នកតាវ៉ាទៅកាន់ក្រុមហ៊ុន Naga World ឲ្យចិញ្ចឹមមកដោះស្រ័យវិវិតកាងារឲ្យពួកគេ រូបរាងតួយល្អិតសម្បល់សកញ្ញាឈឹមស៊ីថជាប្រធានសហជីពត្រត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World នាងបានតាំងចិត្តរួមសកតទុកเตรียมទីដំណោះស្រាយការងារជាមួយគឧតកោរពាន់អ្នកទៅបង្ហាញមុខនៅកន្លែងធ្វើគឧតកម្មគ្រាដែលថ្នាក់ដឹកនាំសហជីពនិងសហការីជាច្រើនអ្នកត្រូវបានអញ្ញាធលចាប់ខ្លួនជាបន្តបន្ទាប់បើទូបីជានាងដឹងមុនថាអញ្ញាធលប្រកាសស្វែងរកមុខនិងចាប់ខ្លួនក្តី ពីបំផុតទៅកាលពីថ្ងៃទី4ខែមករានាងត្រូវបានអាជ្ញាធរស្លៀកពិសិវិលជិះចរើនមានមៀតធំធំឡោមពាត់ចាប់ខ្លួនភ្លាមភ្លាមនៅពេលនាងចុះពីរដ្ឋយន្តដើរចូលទៅក្នុងវងកោតកោទៀមទាឲ្យក្រុមហ៊ុន Naga World ដោះស្រាយវិវាទកាងារយកឋានៈដឹកនាំសហជីពរួមទាំងបុគ្គលិកចំនួន365នាក់ចូលធ្វើការវិញនិងបញ្ឈប់ការរឹសអើងសហជីព มันແມ່ນជាការភ្ញាក់ផ្អើលសម្រាប់កញ្ញាឈឹមស៊ីថោពេយទេព្រោះនាងបានសានិដ្ឋានរួចទៅហើយថានឹងមានថ្ងៃនេះគឺនាងនឹងជាប់ពន្ធនាគារស៊ីថោបានត្រៀមខ្លួនរួចជាស្រេចនាងកាត់សក់ផ្លៃឈរថតរូបកាន់បដាតែប្រហែលម៉ោងប៉ុណ្ណោះមុនចាប់ខ្លួនដោយសរសេរថាខ្ញុំជាប់គុកដោយសារទាមទារឲ្យ Naga World គោរពសិទ្ធិសហជីព ព្រោះតែភាពអងអាចក្លាហានរបស់កញ្ញាឈឹមស៊ីធរនេះហើយធ្វើឲ្យសាធារណជនអ្នកធ្វើការងារសង្គមអ្នកធ្វើការក្នុងវិស័យការងារអង្គការសង្គមស៊ីវិលជាតិអន្តរជាតិនិងអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងយល់ថានេះជាការប្រោរប្រាសិទ្ធិសេរីភាពនៃការជួបប្រជុំសម្ដែងមតិដោយសន្តិវិធីនិងធានាដោយច្បាប់មិនមែនជាបដល្មើសនោះទេចាប់តាំងពីថ្ងៃទី31ខែធ្នូឆ្នាំ2021ដល់ថ្ងៃទី4ខែមករាឆ្នាំ2022 សមត្ថកិច្ចរាធានីភ្នំពេញបានចាប់ខ្លួនកូនតកោសកម្មជនសាខ្ជីបនិងថ្នាក់ដឹកនាំសាខ្ជីបសរុប29នាក់ក្នុងនោះមានអ្នករត់ម៉ូតូកង់3និងស្ត្រីមានផ្ទៃពោះផងក្រោយមកសមត្ថកិច្ចបានដោះលែងមនុស្ស20នាក់វិញឲ្យធ្វើកិច្ចសន្យាឈប់ចូលរួមតវ៉ានិងខ្លះដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការ បន្ទាយកញ្ញាឈឹមស៊ីធော်នឹងសមាជិកសហជីព7នាក់ទៀតត្រូវបានតុលាការក្រុងភ្នំពេញសម្រេចឲ្យឃុំខ្លួនមន្តអាសននៅពន្ធនាគារព្រៃសរចាប់ប្រកាន់ពួកគេពីបទញុះញង់មុនពេលចាប់ខ្លួនអញ្ញាធោបានប្រកាសថាពួកគេគឺជាមេក្រុមកោតកម្មខុសច្បាប់និងបានទទួលប្រាក់ឧបត្ថម្ភពីអង្គការក្រៅរដ្ឋាភិបាលដើម្បីធ្វើសកម្មភាពខុសច្បាប់ ឯមន្ត្រីក្រសួងការងារលោកហេងសួរបានចោទថាកតកម្មនេះធ្វើឡើងដោយប្រើប្រាស់អានិតជនពិសេសស្ត្រីមានកូនខ្ចីឬស្ត្រីមានផ្ទៃពោះដើម្បីចូលរួមការតវ៉ាអ្វីមួយចិត្តតិច្ចមួយដែលមានសុស័យនៅក្នុងក្បួនរបស់អ្នករៀបចំចលនាបដិវត្តន៍ពណ៌នៅប្រទេសណាមួយហើយអ្នករៀបចំផែនការតែងតែបនស្រន់ឲ្យមានគ្រោះថ្នាក់ដោយចៃដនណាមួយកាត់ឡើងលឺអានិតជនឬលឺស្ត្រីដើម្បីតេទៀងសមនិច្ចនិងបញ្ឆេះកំហឹងមហាជន បញ្ហានេះនាំឲ្យសហគមន៍ជាតិអន្តរជាតិថ្កោលទោសអាញាធរកម្ពុជាថាបានរំលោភសិទ្ធិមនុស្សនិងរំលោភសិទ្ធិការងារធ្ងន់ធ្ងរដែលបញ្ហានេះគឺផ្ដើមចេញពីចំនួនវិវាទការងាររវាងក្រុមហ៊ុនកាស៊ីណូ Naga World និងក្រុមកម្មគណៈនយោបាយចិត្តมันត្រូវបានលើកមកដោះស្រាយប៉ុន្តែមន្ត្រីផ្នែកសិទ្ធិមនុស្សរដ្ឋាភិបាលចាត់ទុកវិធានការរបស់អាញាធរថាជាការអនុវត្តច្បាប់ត្រឹមត្រូវ ប្រធានសហភាពសហជីពកម្ពុជាលោករងឈុនយល់ថាការដ ਾਇ ក្រសួងការងារអំពីលនីយឲ្យបុគ្គលិក Naga World ទៅដោះស្រាយវិវាទក្រោយចាប់ខ្លួនកញ្ញាឈឹមស៊ីធក្នុងមេដឹកនាំសហជីពនោះគឺជារឿងមិនសមហេតុសមផល คณะពួកគេធ្វើតាមនីតិវិធីជាង8ខែមកហើយតែគ្មានដំណោះស្រាយអ្វីដែលទើបតែចេញលិខិតនោះអញ្ជើញត ாம ាងទៅចរចាឥឡូវនេះត ாம ាងពួកគាត់នៅជាប់ពន្ធធានាគីាហើយអញ្ចឹងមានតែត្រូវដោះលែងពួកគាត់ហើយពួកគាត់ទៅចរចាតែទៅជឿគ្នាទៅ រ <OR> ោគដំណងស្រ ாய் ទៅអាណឹងជើបពីការល្អបសាកញ្ញាឈឹមស៊ីធော်មានស្រុកកំណើតនៅស្រុកពីមចខេត្តព្រៃវែងហើយបានមកធំធាត់នៅក្នុងក្រុងភ្នំពេញនៅពេលអົບពុកម្តាយដែលជាអ្នករុកស៊ីបានផ្លាស់ប្តូរទីលំនៅចេញពីខេត្តព្រៃវែងស៊ីធော်ធ្លាប់ជាសិស្សក្នុងថ្នាក់រៀនបូកាយផ្នែកគណិតវិទ្យានៅវិទ្យាល័យព្រះស៊ីសុវត្ថិនាងបានអហារូបករណ៍ផ្នែកសេដ្ឋកិច្ចនិងបរិមានវិជានៅសាកលវិទ្យាល័យភូមិមននេតសាសនិងវិទ្យាសាស្ត្រសេដ្ឋកិច្ច នឹងចេះភាសាអង់គ្លេសនិងចੰញយ៉ាងស្ទាត់ជំនាញនឹងចេះភាសាថៃអាចទំនាក់ទំនងបានកញ្ញាឈឹមស៊ីថោបានប្រឡងការងារសហជីពដោយចាត់ផ្ដើមជាសមាជិកធម្មតានៅក្នុងឆ្នាំ2007គឺនៅមួយឆ្នាំក្រោយពេលនាងចូលធ្វើការនៅក្រុមហ៊ុន Naga World citation <laughs> ធ្លាប់ដល់សម្ភារឲ្យវត្ថុអេស៊ីសរៃឋាននាងឈឺចាប់នៅពេលដែលបានឃើញសហជីពចំនួនមុននៅក្រុមហ៊ុននេះត្រូវបញ្ឈប់ពីការងារទាំងគ្មានកំហុសនៅពេលពួកគេเตรียมទ iel ក្ខខណ្ឌការងារល្អនិងប្រាក់ឈ្នួលសមរម្យសម្រាប់បុគ្គលដោយមានចិត្តចង់ជួយបុគ្គលគ្នាឯងនិងสังเกตឃើញភាពអយុត្តិធម៌នេះទើបជំរុញទឹកចិត្តឲ្យនាងប្រឹងប្រែងក្នុងទូនិតិសហជីពនេះរហូតមកភាពអយុត្តិធម៌នេះបានធ្លាក់ដល់កញ្ញាឈឹមស៊ីធមែន ការពីយប់ថ្ងៃទី20ខែកញ្ញាឆ្នាំ2019កន្លងទៅក្រុមហ៊ុន Naga World បានសម្រេចផ្ជួរការងារកញ្ញាឈឹមស៊ីធော်ដែលកាលនោះនាងបានតាមសួននំផលរឿងសានពិសុកក្រុមហ៊ុនឆៃកាបូបបុគ្គលិកម្នាក់ហើយបានឃើញនឹងដកហូតអាវយឺតដែលមានសសេរថាក្រុមហ៊ុនរីចម្រើនបុគ្គលិកត្រូវការប្រាក់ខែរស់នៅសមរម្យក្រុមហ៊ុនចោទថាកញ្ញាគឺជាមេខ្រងនាំបុគ្គលិកពាក់អាវយឺតធ្វើយុទ្ធនាការទៀមទាបប្រាក់ឈ្នួល ក្រៅក្រសួងការងារផ្សះផ្សាជាមួយដំណាងក្រុមហ៊ុននិងដំណាងសាខាជីវិតក្រុមហ៊ុននេះបានទទួលយកកញ្ញាឈឹមស៊ីធរឲ្យចូលធ្វើការវិញហើយក្រៅពីនេះកញ្ញាឈឹមស៊ីធរក៏ធ្លាប់ជាប់បណ្ដឹងរដ្ឋបព្វវិនីមួយនៅតុលាការដោយក្រុមហ៊ុនបណ្ដឹងទាមទារសំណងចំនួន1.7លានដុល្លារដោយសារតែការដឹកនាំធ្វើកូនទកម្មនៅក្នុងឆ្នាំ2013ក្នុងយុទ្ធនាការទៀមទាលក្ខណ្ឌការងារពិសេសគឺទៀមទាដំឡើងប្រាក់ឈ្នួលសម្រម្យ បណ្ណេះហើយស៊ីធរមិនរៀតថយទេប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧបេផាលីនថ្លែងថាអ្នកស្រីស្ញប់ស្ញែងចំពោះឆន្ទៈនិងការលះបង់ស្រីភិបរបស់កញ្ញាឈឹមស៊ីធរនៅពេលនេះ អ្នកស្រីឧបេផាលិនដែលជាដៃគូកាងារជារៀមច្បងនិងជាមិត្តភក្តិចិតដិតជាមួយកញ្ញាឈឹមស៊ីថໍសង្កេតឃើញថាស៊ីថໍគឺជាមនុស្សមានទឹកចិត្តមុតស្រួចម៉ឹងម៉ាត់និងមានការបដិញ្ញាចັດខ្ពស់ហើយឈឺឆ្លាល់បញ្ហាសង្គមមិនដ al ត្អូនត្អែធ្វើកាងារដោយស្ម័គ្រចិត្តគ្មានប្រាក់ខែឡើយគាត់ជួយថាកាងារសហជីពមួយគត់ជាកាងារដែលបានធ្វើបំពេញផុតជាមួយនឹងមនុស្សនោះ ពីព្រៀអធិបាយពីតកែអីហ្នឹងបានមកដល់កម្មគណៈយុចិត្តគឺធ្វើបំពេញនូវរសហើយមនុស្សទាំងអស់ហ្នឹងគឺសមនឹងទទួលបានដើម្បីតែពួកគាត់ប្រឹងប្រែងទៅណាក៏ដោយទីធរអតែលបំភ្លេចចោលនៅនិយាយពីរឿងការងារសង្គមឯងទុកបីយើងគាត់ថាអូឥឡូវពេលទៅទៅ holiday យើងអត់ចង់និយាយរឿងការងារណាតែធ្វើយើងតាមតឹងផ្លូវអារម្មណ៍ផ្លូវចិត្តទេណា បងឯងទីតតតែនិយាយរហូតទៅចែកគ្នារហូតទៅលើរឿងកន្លែងណាទៅយើងទៅដល់ខេត្តណាទៅដល់កន្លែងណាគឺយើងតែងតែមើលឃើញអំពីទុកលំបាករបស់ប្រជាពលរដ្ឋទូទៅដោយសារតែអរយុទ្ធសង្គមដែលធ្វើឲ្យក្មេងៗបាត់បង់ការសັດសាដែលធ្វើឲ្យមនុស្សជាច្រើនគេទៅតាមផ្លូវ ហើយធ្វើឲ្យភាពអយុត្តិធម៌ដែលកើតឡើងនៅក្នុងសង្គមនោះដោយសារតែគាត់មើលឃើញថាប្រជាប្រដ្ឋអត់មានអំណាចឲ្យยอมមករួចមករួមរៀងរៀងខ្លួនអញ្ចឹងបានជាគាត់យល់ឃើញថាការដែលធ្វើការងារសាជីពនេះជារឿងមួយដែលយើងទាំងអស់គ្នាគួរតែតាមគ្នាធ្វើរីឯបងប្រុសកញ្ញាឈឹមស៊ីធគឺលោកឈឹមយ៉ាកអះអាងថាលោកជាអ្នកផ្គត់ផ្គង់ឲ្យស៊ីធបានរៀនសូត្ររហូតមកក្នុងចំណោមសមាជិកក្នុងគ្រួសារស៊ីធបានរៀនសូត្រខ្ពង់ខ្ពស់ហើយនាងមានភាពអំណត់ជាងគេ លោកថាសិទ្ធិអាយុ35ឆ្នាំហើយនាងមិនដ al នឹកភ្នុកចង់បានរកគូសរកឡើយនាងស្រឡាញ់តើការងារសង្គមរហូតដល់ជាប់ពន្ធនាគារប៉ុន្តែលោកមានមោទនភាពចំពោះប្អូនស្រីដែលជាមនុស្សស្រឡាញ់ភាពត្រឹមត្រូវនិងចិត្តទីធរខ្ញុំសប្បាយចិត្តគួរដែលគាត់ជាអ្នកបងសម្រាប់ក្រុមការងាររបស់គាត់គាត់ស្រឡាញ់មុខលក្ខរបស់គាត់ក្រុមការងាររបស់គាត់ហើយគាត់ខំតស៊ូមុតតិដើម្បីឆ្នាំងបាយក្រុមហ៊ុនរបស់គាត់ទេ ហើយក៏មានមោទនភាពដែរដល់បងអូនគាត់តស៊ូមុតិសម្រាប់តែកលែងការងាររបស់គាត់ហើយទៅជាអ umbai គាត់ទៅជាឬផ្សេងអានេះខ្ញុំអត់សូវសុបាយចិត្តនាការវើជាក្រុមហ៊ុនដែលស្ថិតនៅក្នុងចំណោមក្រុមហ៊ុនលំដាប់ពិភពលោកដែលរកប្រាក់ចំណេញបានច្រើនបំផុតក្រុមហ៊ុននេះមានមណ្ឌលកំសាន្តសន្តាគារនិងកាស៊ីណូឬប៉ុនលបែងដែលទទួលបានអាជ្ញាប័ណ្ណរកស៊ីរយៈពេល70ឆ្នាំនៅកម្ពុជា នៅក្នុងសារឆ្លងឆ្លើយជាអសរតាមទូរសាពដែលបែកធ្លាយកាលពីឆ្នាំ2017បង្ហាញថាម្ចាស់កាស៊ីណូ Naga World មានទំនាក់ទំនងជាមួយភរជិយានិងកូនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកូនលោកសុកអាននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតកូនៗលោកហ៊ុនសែនទាំង4នាក់ដែលសារបែកធ្លាយបង្ហាញថាមានទំនាក់ទំនងជាមួយថៅកែ Naga រួមមានលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណិតលោកហ៊ុនម៉ានីនិងអ្នកស្រីហ៊ុនម៉ាណា នៅក្នុងប្រវត្តិនៃការទៀមទាររបស់សហជីពនៅក្នុងក្រមហ៊ុនដ៏មានអធិបុលនេះថ្នាក់ដឹកនាំសហជីពតែងតែរងការធ្វើទុកបុកម្នេញដោយការផ្ឈួការងារជាប់បណ្ដឹងតុលាការនិងចុងក្រោយគឺបណ្ដឹងចាញ់ពីការងារករណីនេះសិទ្ធអធរធ្លាប់បានអះអាងថានាងបានត្រៀមខ្លួនទុកជាមុនរួចហើយថានាងនឹងជួបរឿងរ៉ាវទាំងនេះនៅពេលដែលសេរីភាពសហជីពនៅកម្ពុជាមិនត្រូវបានធានាឲ្យពេញលេញនៅឡើយ កញ្ញាបានតតថាក្នុងនាមសហជីពការងារប្រយោជន៍បុគ្គលិកនាងមិនរៀថយឡើយគឺថែមទាំងចង់បញ្ញាញទៅមនុស្សចំនួនក្រោយថាត្រូវរឹងមាំប្រឆោមុកនឹងបញ្ហាដែលកើតឡើងនៅក្នុងទូនីតិជាអ្នកដឹកនាំដើម្បីការពីយន្តធារនាងថាមានតែអ្នកដែលរងភៀបអយុធធារទេដែលយល់ច្បាស់កញ្ញាសីធော်តែងបានកំណត់ឲ្យសមាជិកសហជីពចេះឈឺឆ្លាល់និងរួមគ្នាការពីសិទ្ធិនិងប្រឆាំងភៀបអយុធធារកុំចាំតែដល់ភៀបរងគ្រោះធ្លាក់មកដល់ខ្លួន តព្ពងើបឡើងគឺយឺតពេលទៅហើយតែទោះបីតែភ្លើងឆេះទៀះរបស់មន្តគ្រូការងារយើងក៏ហើយតើមកឆេះទៀះណាគេ?ណាកុំឲ្យគ្រូគេយកនឹងឯងដូច្នេះហើយបានជាយើងត្រូវជិះមកទៀបទៀនដឹកការពារសុវត្ថិភាពនិងការព្រមពិភពឲ្យពួកយើងទាំងអស់គ្នាហ្នឹងឯងតញ្ញាឈឹមស៊ីធរបានផ្ដាល់សម្ភារមុនពេលអញ្ញាធរចាប់ខ្លួនថា ដើម្បីបញ្ឈប់ការតវ៉ាពេលនេះលូត្រាតែដោះលែងឋានៈដឹកនាំសហជីពទម្លាក់ចោលរាល់ការចាប់ប្រកាន់លើពួកគេឈប់រើសអើងសហជីពហើយភៀកគីក្រុមហ៊ុនត្រូវចូលតកចរចាជាមួយសហជីពប្រកបដោយភាពស្មោះត្រង់ចា៎នេះខ្ញុំខែសូណងវ៉ាត់ឈូអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បានលោកអ្នកនាងកញ្ញាអ្នកស្ដាប់វ៉ាត់ឈូអេស៊ីសេរីជាទីមេត្រី ការផ្សាររយៈពេលមួយម៉ោងនៃវីទ្យុអាស៊ីសេរីនៅពេលនេះចាប់តែបណ្េះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រករបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយ។